វិញខ្ញុំបាទមិនបណ្ណាជាអ្នកស្ពតស្ពួរក្នុងកម្មវិធីកឯកដៅហើយវិធានបត់ជើងផ្ដោតសំខាន់នៅថ្ងៃនេះគឺតើគ្រប់គ្រងលុយបែបណាទើបសល់នឹងខ្លាយជាអ្នកមានហើយវាគ្មិនពិសេសនៅក្នុងកម្មវិធីរបស់យើងបាទគឺលោកអុកញ៉ាភិរមវិចិត្រតារាអគ្គនាយកក្រុមហ៊ុនវិចិត្រតារា Enterprise ដែលនឹងបកស្រាយអំពីការគ្រប់គ្រងលុយបែបណាដើម្បីឲ្យសល់ដែលលោកនឹងចែករំលែកបទពិសោធន៍ពីប្រវត្តិរបស់លោកដែលចាប់ផ្ដើមដំបូងពីដប់ហើយคลายទៅជាអុកញ៉ាតើវាសនារបស់លោកអុកញ៉ាផ្លាស់ប្ដូរបែបនេះដោយសារមានមូលហេតុអ្វីហើយក៏មានចរន្តអ្វីដែលធ្វើឲ្យលោកបានផ្លាស់ប្ដូរវាសនាពីអ្នករំដោះដប់คลายទៅជាអុកញ៉ាដូច្នេះយើងជួបលោកអុកញ៉ាតែម្ដងបាទសូមជំរាបសួរបាទសុខសប្បាយបាទសុខសប្បាយបាទថ្ងៃនេះថ្ងៃសុខផងបាទហើយប្រហែលជាមានកម្មវិធីច្រើនបាទអញ្ចឹងយើងចូលដល់ប្រធានបទយើងតែម្ដងហើយមុនដល់ប្រធានបទយើងជជែកអំពីប្រវត្តិរបស់លោកអុកញ៉ាបន្តិចថាតើនៅឆ្នាំ2005 2006ដែលលោកអុកញ៉ាបានចាប់មុខរបរមួយគឺជាមុខរបររត់ម៉ូតូឌុបណាបាទហើយលោកញ៉ាកើតនៅរាជធានីភ្នំពេញទេប៉ុន្តែលោកញ៉ាបានសម្រេចចិត្តទៅរកស៊ីម៉ូតូឌុបនៅខេត្តសៀមរាបឯណោះបាទមានមូលហេតុអីដែលលោកដំបងបំផុតដែលចាប់មុខរបរអាជីពជាអ្នករត់ម៉ូតូឌុបនៅខេត្តសៀមរាបបាទអរគុណនៅសំណួរដ៏ល្អនេះមែនទែនតែប៉ុតខ្ញុំរីករាយក្នុងការចែករំលែកអំពីអ្វីដែលខ្ញុំធ្លាប់បានចងកាត់ជាការប៉ុតខ្ញុំគឺជាកូនដែលរស់នៅក្នុងក្រុងភ្នំពេញហើយផ្ទះខ្ញុំនៅបឹងកេងកងលើ3វិហារហើយមូលហេតុដែលខ្ញុំសម្រេចចិត្តថានឹងទៅសៀមរាបហើយចាប់យកអាជីពម៉ូតូឌុបនោះដោយសារទី1ខ្ញុំមានមិត្តភ័ក្តិដែលគាត់នៅសៀមរាបនោះដែលគាត់នៅក្បែរផ្ទះហើយគាត់ទៅប្រកបអាជីវកម្មនៅសៀមរាបមើលទៅវាល្អប្រសើរហើយទី2ទៀតចង់ចាក់ចេញពីក្រុងភ្នំពេញដើម្បីយកបទពិសោធន៍ពីគួរកំឡុងពេលនោះគឺជាកំឡុងពេលយុវវ័យមួយដែលខ្ញុំចង់ឆ្លងកាត់បទពិសោធន៍ជាច្រើនហើយដល់ខ្ញុំមើលឃើញថានៅក្នុងខេត្តសៀមរាបគឺជាឱកាសក្នុងការអនុវត្តនៅវិសាពីព្រោះនៅខេត្តសៀមរាបនិយាយដល់ហើយថាជាខេត្តដែលមានសក្តានុពលទេសចរណ៍ដ៏ខ្លាំងហើយកំឡុងពេលនោះគឺគេត្រូវការអ្នកដែលចេះភាសាអង់គ្លេសផ្សេងៗដើម្បីទ្រុសនៅទីនោះបំពេញការងារហើយខ្ញុំមើលឃើញថាទៅដល់ទីនោះខ្ញុំមើលឃើញថារថម៉ូតូឌុបដែលយើងអាចដឹកជាមួយនឹងភ្ញៀវបរទេសជាច្រើនមានឱកាសក្នុងការអនុវត្តភាសាអង់គ្លេសបានយ៉ាងល្អប្រសើរបាទខ្ញុំសម្រេចចិត្តថាទៅរស់នៅខេត្តសៀមរាបដើម្បីដកស្រង់បទពិសោធន៍ថ្មីថ្មីផងបាទនៅចាំមិនច្រឡំទេលោកកាលឆ្នាំ1985នៅពេលដែលឆ្នាំ2005 2006នេះមានន័យថាលោកប្រហែលជាអាយុ21ឆ្នាំហើយដែលសម្រេចចិត្តក្នុងការរកស៊ីម៉ូតូឌុបនៅខេត្តសៀមរាបរយៈពេលមួយឆ្នាំ2005 2006នេះតើទទួលបានបទពិសោធន៍បែបណាដែលដឹកញៀវនៅខេត្តសៀមរាបនឹងតែម្ដងបាទបាទអរគុណនៅជាមួយទៀតដែរហើយខ្ញុំសូមបកតក្រោយបន្តិចតាមបើខ្ញុំចាប់ផ្ដើមប្រឡងចប់បាក់ដុបភ្លាមខ្ញុំធ្វើការនៅក្រុមហ៊ុនអចលនទ្រព្យមួយបាក់ក្រុមប៊ុនណារីលធីហើយទៅពេលនោះខ្ញុំជាផ្នែកខាងលក់ហើយបន្ទាប់ពីខ្ញុំធ្វើការបានមួយឆ្នាំខ្ញុំបើកក្រុមហ៊ុនខ្លួនឯងនៅឆ្នាំ2002 2003ខ្ញុំបើកក្រុមហ៊ុនខ្លួនឯងពេលនោះបើកក៏ប្រាជ័យទៅប្រាជ័យបាទប្រាជ័យយ៉ាងខ្លាំងប្រាជ័យយ៉ាងខ្លាំងមែនទែនដែលធ្វើឲ្យបាត់បង់នឹងកិត្តិយសនឹងទំនុកចិត្តនឹងអ្វីផ្សេងផ្សេងប្រាជ័យឆ្នាំ2002នោះគឺប្រាជ័យខ្លាំងហើយចូលដល់ឆ្នាំ2000ចុងឆ្នាំ2002ចូល2003 2004ខ្ញុំដើរធ្វើការគ្រប់កន្លែងតាំងពីរោងពុំតាំងពីធ្វើអ្នកអេតលូអេតវថៃស៊ីងក្រុមហ៊ុនអចលនទ្រព្យជាច្រើនហើយទៅពីការប្រាជ័យធ្វើបាត់បង់កិត្តិយសយ៉ាងខ្លាំងទើបក៏ខ្ញុំសម្រេចចិត្តថាទៅនៅសៀមរាបដើម្បីឲ្យវារីឡាក់ហើយនឹងទៅរៀនបទពិសោធន៍ថ្មីផងបាទហើយកំឡុងពេលនៅសៀមរាបខ្ញុំពិតជារៀនបានបទពិសោធន៍យ៉ាងច្រើនមែនទែនតើតោះទី1យើងទទួលបានបទពិសោធន៍អំពីផ្នត់គំនិតរបស់ថាក្រិនដែលគាត់នៅខេត្តសៀមរាបនោះដែលគាត់មានគំនិតក្នុងការបង្កើតអាជីវកម្មដើម្បីតេទាញអ្នកទេសចរក្នុងវិស័យទេសចរហ្នឹងបាទគាត់មានគំនិតអ្នកខ្លះក៏គាត់បង្កើតជាស្ថាបគារជារីសតជាអីផ្សេងផ្សេងហើយចំណាយបងប្អូនខ្លះទៀតគាត់បង្កើតជារីសតទូទូចដែលចំណាយលុយតិចប៉ុន្តែជួលបានថ្លៃអានេះខ្ញុំធ្វើមើលឃើញគំនិតថាស្រុកខ្មែរយើងគឺពោរពេញទៅការអភិវឌ្ឍហើយកំឡុងពេលដែលខ្ញុំនៅខេត្តសៀមរាបរយៈពេលមួយឆ្នាំគឺយើងរៀនសូត្របានច្រើនជាពិសេសរៀនសូត្រអំពីការទំនាក់ទំនងក្នុងវិស័យអន្តរជាតិយើងដឹងអំពីពីពោះពេលនោះគឺភ្ញៀវទេសចរច្រើនជាងភ្ញៀវជាតិទៀតអញ្ចឹងយើងខ្ញុំយល់អំពីការទំនាក់ទំនងយល់អំពីកត្តាចិត្តសាស្ត្រមួយចំនួនដែលធ្វើម៉េចដើម្បីភ្ញៀវទុកចិត្តតើការផ្សាយទាក់ទងអន្តរជាតិវាមានលក្ខណៈផ្សេងរបៀបម៉េចហើយខ្ញុំមើលឃើញថាបទពិសោធន៍ដែលមួយឆ្នាំនៅខេត្តសៀមរាបនោះផ្ដល់ឲ្យខ្ញុំនៅរបៀបនៃការទំនាក់ទំនងរបៀបនៃការស្គាល់អស់
มีในไทยยูสกอลครบจนเชียร์ทาซีก็มีจัดอย่างไม่รบก็มีจัดอย่างไม่ได้เจ็บเบสิกถวยงมใจถวยจนวยรอไทยนี่ของบ้านมีการจะจำนวนในไทยเชื่อมได้ใช่ในประเทศได้ตลอดปีปีปอนปรามปีปอนผมมวยตลอดมาวิ่งแต่จะปรามถวยไว้ได้ไหมใช่แต่เป็นปีแล้วชมตลอดปีไทยเชื่อมเรียบเป็นเมาหนุ่มคือชมจะปรามถวยพอไปจีบเชียงพลึงใช่มาเชียงพลึงเป็นตามพัฒน์ก็มีจุ่มเรือปีที่มุ้ยชมแต่ทัวร์นรงจะในคำบอกแพร่ปีซาให้หนึ่งทัวร์ขายวัตถุบาลคลาปันแต่โดยซาชมทัวร์การ์ดชมออดเมียร้อมน้องการ์ดทัวร์เป็นนุ๊กชมไอ้บอกคอยติดแต่ซาเป็นนุ๊กชมก็มีผลบอลไว้ในคางตัวใบย้อนก็ลบตัวเพียงชมและโดนรถสัญญาบัตรเจ้าจะเป็นชมประดิษฐ์ยาถ้าชมชุบทัวร์การ์ดกี้ไอ้ช่างชมผมโมสัญญาบัตรแต่ก่อนนั่นคือรถเจ้าจะเป็นชมแต่ทัวร์การ์ดหงจะนุ๊กชมทัวร์การ์ดบ้านไปยมซาปดาไอ้ชมแฝงคนไอ้ทาบีปะบ้าได้ยังผมพูดชมมีกับนักเชี่ยวชาญก็เรื่องปรัชญาทักชมแต่ขอทัวร์จีบการโดยครูในเปิดตัวการมาเติร์ดยังมือขึ้นทาวีอัดเดียวกับไอ้ประกาศหงจะบ้านด้วยกี้ยังกับไอ้มีลาตะเพียบเธอหงจะบ้านด้วยกี้จังยงก็สมัยตะจีบนามวยได้ยังไอ้มีลาเพียบเตอร์ด้วยทุกชมด้วยจีบจีงเพลิงไอ้การน้องยังทัวร์ยินจูจูลปฏิคาเป็ดทมิงบาราจูจูลกับไอ้เธอทมิงมองดับเคยยากไอ้เธอทมิงตามคลีนได้ยังบาการปิชนามปีบอลผมมวยนั่นคือปีบอลผมมวยบอลเปิดแล้วคือจับดามดาจูจูลปฏิคาเป็ดทมิงហេតុអីបានយើងមករបរច្រើនហើយបានយើងចាប់អារម្មណ៍ទៅលើបរិខាពេទ្យថ្មីវិញដោយសារតែពេលហ្នឹងសម្បូរមុខរបរហ្នឹងហើយមានការខូចកៅអីហ្នឹងច្រើនឬក៏យ៉ាងម៉េចបាទបាទជាការពិតនៅក្នុងអាជីពនោះមានរបរជាច្រើនប៉ុន្តែពេលនោះខ្ញុំបានខ្ញុំតែងតែមានកំណត់មួយគិតថាយើងចង់ខ្លាចយុទ្ធក្រិនធ្វើអីដែលជារបស់យើងដែលយើងអាចធ្វើទៅបានហើយខ្ញុំមើលឃើញថារបស់ណាដែលគេធ្វើច្រើនមិនមែនជាកែតាមពិតពេលនោះគឺលក់គ្រឿងពេទ្យថ្មីជួសជុលគ្រឿងពេទ្យថ្មីតិចមែនទេតិចមែនតើមានតែមកកន្លែងទេដែលអាចធ្វើទៅបានហើយខ្ញុំមើលថាវាជាឱកាសមួយពីព្រោះពេលនោះសម្ភារៈតាកាណាផលិតផលច្រើនអ្នកគ្រប់គងតិចគឺមានឱកាសតម្លៃកាន់តែខ្ពស់ដូច្នេះមានថាការជួសជុលគឺមានតម្រូវការចាំបាច់មែនទេហើយពេលនោះខ្ញុំមើលឃើញអាជីពនេះដែលខ្ញុំអាចបន្តដំណើរទៅមុខទៀតបានពីព្រោះមានន័យថាប្រសិនថ្ងៃក្រោយខ្ញុំចេះអាជីពនេះទៅខ្ញុំអាចបើកជាវិស័យឯកជនខ្លួនឯងទូចតាចមួយដើរជួសជុលជាលក្ខណៈជាងជួសជុលខ្លួនឯងបានបាទចំណាយពេលប្រហែលឆ្នាំប្រហែលខែដែរធ្វើជាជាងជួសជុលបរិការផ្នែកគ្រឿងអគ្គិសនីនេះបាទបាទខ្ញុំចំណាយពេលមួយឆ្នាំ4ខែក្នុងការរៀនក្នុងការដើរជួសជុលក្នុងការនេះបន្ទាប់ពីហ្នឹងមកខ្ញុំចាប់ផ្ដើមបើកបង្កើតជាក្រុមហ៊ុនមួយខ្លួនឯងដល់ចាប់ផ្ដើមដំបូងបំផុតបាទ2007អញ្ចឹងណាបាទ2007ខែ11ចុងថ្ងៃមុតលឹះថ្ងៃអមទូ3ថ្ងៃខ្ញុំចាំថ្ងៃនោះបាទហើយខ្ញុំចាំមិនច្រឡំទេនៅឆ្នាំ2007នេះគឺជាឆ្នាំដែលផ្ទុះនៅវិស័យអចលនទ្រព្យហើយក៏ជាឆ្នាំបន្ទាប់មក2008ក៏ជាឆ្នាំដែលរងវិបត្តិវិស័យអចលនទ្រព្យតែនៅក្នុងប្រទេសកម្ពុជាហើយពេលហ្នឹងលោកបានសម្លឹងឃើញបែបណាបានបង្កើតក្រុមហ៊ុនមួយដែលពាក់ព័ន្ធទៅនឹងវិស័យអចលនទ្រព្យបាទបាទអរគុណតាមពិតឆ្នាំ2007ខ្ញុំអត់បានបើកក្រុមហ៊ុនតតអសលអត្រពទេបាទដោយសារឆ្នាំ2003 2002 2003នោះខ្ញុំធ្លាប់បរាជ័យក្នុងចំណរពយ៉ាងខ្លាំងអញ្ចឹងខ្ញុំអត់បានហ៊ានជន់ចូលក្នុងខ្សែចំណរអត្រពទេកន្លងពេលនោះគឺខ្ញុំងាកមកធ្វើទៅលើគ្រឿងបរិការពេទ្យថ្មីបាទដែលខ្ញុំមាន14ដើមទុន400ដុល្លារខ្ញុំចាប់ដើមនាំចេញនាំចូលតំណែងនៅគ្រឿងបរិការពេទ្យថ្មីវិញកន្លងពេលនោះដោយសារធ្លាប់បរាជ័យក្នុងខ្សែចំណរអត្រពដូច្នេះក្នុងខ្សែចំណរខ្ញុំអត់ទៅបានគិតឆ្នាំ2007 2008គឺខ្ញុំបដោតទៅធ្វើអាជីវកម្មឲ្យតែបានរីកចម្រើនបាទអញ្ចឹងអាជីវកម្មហ្នឹងគឺ2007ហ្នឹងគឺចាប់ដើមបើកជាក្រុមហ៊ុនតែម្ដងដោយផ្ដើមទុន400ដុល្លារបាទតាមពិតទៅមិនទាន់ថាជាក្រុមហ៊ុននេះមានន័យថាយើងបើកជា private សិនជាលក្ខណៈឯកជនសិនបាទកំឡុងពេលនោះគឺខ្ញុំមានលុយ400ដុល្លារហ្នឹងគឺយើងចាប់ដើមបើកជាឯកជនដោយសារខ្ញុំមើលឃើញថាវិស័យបរិការពេទ្យថ្មីនោះគឺចំនួនមុនបងដឹងហើយថាផលិតផលប្រើប្រាស់របស់មកទឹកប្រើពីជប៉ុនប្រើពីអីមកគឺរបស់មកទឹកហើយវិស័យពេទ្យថ្មីអត់ធ្វើសម្បូរដូចគ្រប់ថ្ងៃនេះទេអញ្ចឹងខ្ញុំមើលឃើញថានៅប្រទេសចិនសម្បូរទៅដោយបរិការពេទ្យថ្មីហើយនេះគឺមិនឡាស់ជួសជុលដោយសារខ្ញុំមានអាជីពជាអ្នកជួសជុលស្រាប់អញ្ចឹងខ្ញុំមើលឃើញនៅគ្រឿងម្លាស់ថ្លៃហើយនៅប្រទេសចិនយើងខ្ញុំឆែកតាមអ៊ីនធឺណិតទៅមើលឃើញនៅតម្លៃវាធូរសមដូច្នេះខ្ញុំសប្បាយចិត្តថាខ្ញុំនឹងទៅប្រទេសចិនមើលឱកាសតើមានឱកាសណាដែលអាចយកគ្រឿងបរិការពេទ្យថ្មីទៅឡប់មកប្រទេសកម្ពុជាយើងបាទអញ្ចឹងបើកដោយផ្ទះខ្លួនឯងឬក៏ជួលឬក៏យ៉ាងម៉េចដែរបាទសូមជំរាបឲ្យគាត់ប្រិមត្តយើងដឹងថា400ដុល្លារហ្នឹងគេបើកជីវកម្មរបៀបម៉េចដើម្បីគាត់ធ្វើបានណាណាតាមពិតខ្ញុំបើកដំបូងបំផុតហ្នឹងគឺខ្ញុំមានលុយ400ដុល្លារហ្នឹងគឺយើងជួលតែគេមួយខែ150អូជួលតែគេមួយខែនៅម្ដុំណាបាទនៅបឹងកេងកងផ្លូវ350បាទបែរហាងកពើឥឡូវនៅឡើយទេឬក៏យ៉ាងម៉េចជួលជប់ជួលហើយជប់ជួលហើយបាទជួលបានឆ្នាំបាទដល់ពេលដែលខ្ញុំជួលតែគេមួយខែ150នៅបឹងកេងកងហ្នឹងបង្កង3ហ្នឹងផ្លូវបេអាហារហ្នឹងខ្ញុំគិតថាធ្វើម៉េចមួយថ្ងៃយើងរកបាន5ដុល្លារបានណា
เอาเดี๋ยวบ้านตามลารุ่ยไรเตะฮะโรบ้านตามลารุ่ยให้ยาคาเป็ดระบบการช่วยช่วยคาเป็ดมิ้งบุกซ้อมหนึ่งยืมพังเพลงฟื้นการออฟฟิศสมาร์ทเพียบบ้องตัวบ้านการควบคุมอย่างชัดเจนจังตัวบ้านจำนวนผู้ควบซ้อมของการช่วยช่วยจะปรามตัวบ้านจำนวนผู้ในการช่วยช่วยปฏิฆาต้องนั่งต่อถึงบ่ายไอจุดไหนเพื่อประมาณชั้นเลือกชีวิตการนั้นบ้านยืมพลับโดบต่อติดมาน้อยจีตุจีการปัดอาชีพการนี้เนื้อระบันโตเราห่อไงห่อไงปปุ่นบางช่องปอดคือจีแกนอยู่อาชีพการนี้ได้ยังเนื้อเพื่ออยากไปรอบชนะอาชีพการที่มวยไปยังคือยังเนื้อระบันโตเพื่อเราหดไอยมจับรามติงคือองค์ปีปัดคาบิจันมาจับรามติงปัดคาบิจันมาตามปัตตบงพอดยังตอนมีฟอมเปรย์ไอดูเดลุตามตะการตลกเลยเป็นแต่จันนั้นคือจับรามสกอลจับรามดังหึงเท่าแต่ไรอาจจะตัวเดียวบ้านต้องไปรู้ผมโอกาสตลกบอดก็อาจจะมีปีการดังจูนหรือเบียร์ไม่ได้ที่มาการกับมองเมาจังถือมองไม่ปนไม่เอแต่ไม่เชื่อประมาณเชื่อประมาณคลักคลักที่มามาจังยมเรียบรอบประวัติที่ต้องการเติมเติมตะบงนั่นคือเป็นเติมตะบงมันดูเฉยๆยมซัวกี้ท่าจังเติมประเทศฉันยมซัวมัดเพะกี้เพะทำมันอายเติมบ้านได้ลอยยังติดอาชีพเสียยมซัวเติมเนี่ยแต่ก่อนประกอบอาชีพโดยยมยมซัวรอบอ่านก่อนซัวก็เลยท้าว่ามันอายจีบัวกี้นั่งชอลท่าเกี้ยนซัวนายติงมันกงเหมือนเดิมไอเติมยังไม่กัดลอยยังมีปนังเติมมันอายจังมวยมันอายปีท่ามันอายปัตย์ได้คอยเพื่อชมชาบรามกัดรุ่นไอท่าเบอร์มาชีวิตนี่มนุษย์จังอ้อนยัยท่ามันก้าวตายยังคงมันก้าวได้ด้วยยังเธอโตตะมุกจังแบบว่าเธอจะเติมมุกเธอสกอลแต่ปีเรากำลังไปเติมนู้คือบาดเจ็บการปัดไปเติมตะบงคือปะปะแมนเดนก็ไล่ตั้งมีปอกี้ทมอ่ะตั้งปอกี้ทมทมยืมซาโซยายืมแผ่มดองเด็ดกันนั่นเป็นโซยาตอนนี้ก็ไปเจี๊ยยืมเปรียบเปรียบโซยาทมยืมโซยาแผ่มดองเด็ดจังแต่ปีเราได้ดาวมือวันจังต้องได้ดักสกอลขอบได้ยังยามแต่ไปเดี๋ยวยมจับดำแต่10วันเตียบ10วันมือไอ้เกี้ยสัวเกี้ยเกี้ยเอาโกขอบไปยามยังเดี๋ยวไปยังยามสกอขอบมินตกไปยามเฮ้ยกี้สัวกี้สัวทางยังสัวแค่มวยประมาณไอ้กี้สัวตลอดไม่ทันกรมหุ่นไอ้มีนบกเล็กมาเนี่ยไอ้ตีสาทุ่มมาใครไอ้ลูกบ้านมาไอ้กับมองประมาณคงกันเนอะสกอขอบแต่ไปไอ้มันซาบเสลมเยอะใบเป็นขอบปูแต่ถ้ายังจนมวยพิมดาวมากระไรยิ่งกระสุดด้วยที่นี่จ้ะกระสุดท่านไอ้มินิมอลออเดอร์ประมาณมาใครเนี่ยไอ้ดูบ้านมาไม่ช้ำไอ้ดูบ้านมาจังเติมมากระไรบีกระไรใบกระไรตามปอใบไหนกันนั่งจำใบไหนใครทีปีก็ยืมสัวคือก็คือสัวท่าตาเกี่ยวกับจับรอมีกรรมแคนเบอร์เรียประมาณนี่แต่สายกินมือคือตีสายไปตู้ไอ้การนั้นคือสายแบบทำไมเงินเอเมนกำรัดในทางเทคามเชียร์ยังตีสายตู้จังเกี่ยวกับจับรอมีปีสอบขมายยังประมาณนี่ก็เลยจังเกี่ยวกับจับรอมีคือท่าตีสายตู้จังกิจจ้องยังกับมองเชิญจ้องไอ้ยังអាយបន្តពីពេលនោះមកខ្ញុំចាប់ដើមដល់ថ្ងៃទី3ដល់ថ្ងៃទី3ខ្ញុំមើលឃើញថាបើយើងឈរឲ្យគេសួរគេសួរមកអញ្ចឹងខ្ញុំក៏ចាប់ដើមផ្លាប់លោកយុទ្ធសាស្ត្រពេលនោះវាលឹមឡើងយើងចុះទៅអា7-11គេមានលក់គេមានលក់នំប៉័ងលក់អីញ៉ាំនំប៉័ងញ៉ាំអីហើយក៏ដើរដល់ទីភ្លើងទៅពាក់អាវធំដល់កន្លែងតាំងពីពណ៌ខ្ញុំទិញ Starbucks មួយមកកែ8ដុល្លារហើយតាមអីថានឹងងុះលុយដែរបាទបាទញ៉ាំ Starbucks ទៅសួររូបចាក់មួយដែលរងចាំក៏មានការតាមពីព័ត៌មានសួរគាត់ក៏សួរដូចគ្នាថាអ្នកឯងទិញប្រហែលកុងតឺន័រពេលនោះខ្ញុំប្រាប់គាត់ថាលើមិនយើងលុយមកខ្ញុំហ៎យើងទីផ្សារណ៎ឯងធ្វើផលិតតែប្រទេសណាណ៎ឯងអាចមកខែផលិតបានមកគេភ្ញាក់ព្រឹបគេនិយាយប្រាប់គ្នាគេនិយាយចិនប្រាប់គ្នាគេថាអូតកែធំពីស្រុកខ្មែរមកហ៎ចុះតកែធំគេរត់មកជួបយើងចាប់ដើមអញ្ចឹងយើងសួរគេម្ដងហ៎ក្រុមហ៊ុនឯងមួយឆ្នាំណ៎ឯងផលិតបានមកគេថាគាត់មួយឆ្នាំគាត់ផលិតបានប្រហែលគ្រឿងទៅហើយខ្ញុំសួរគាត់ទៀតថាក្រុមហ៊ុនឯងទីផ្សារធំផលិតទៅណាហើយគាត់ថាទៅអាស៊ីទៅអឺរ៉ុបទៅឌូបៃទៅអីហ្នឹងទៅតែពេលយើងសប្បាយចិត្តដែរពេលយើងសួរគេស្រាប់នឹកឃើញប្រហែលថ្ងៃមុនមានគេសួរយើងគេសួរយើងមកហើយយើងភ័យមកពេលយើងសួរគេគេភ័យវិញបាទដល់គេភ័យវិញគេចាប់ដើមប្របហៅខ្ញុំថាឥឡូវអ្នកឯងទៅមើលវងចាក់ខ្ញុំទៅបើអត់ជឿខ្ញុំថាខ្ញុំមិនសូវជឿចិនសោះតែមកជឿឯងទៅមើលវងចាក់ខ្ញុំទៅខ្ញុំឯងឡើងគេនោមទៅមើលវងចាក់ឡានគេទំនើបមែនទេនោមទៅមើលវងចាក់គេតែគេចាំទទួលមុននៅទៅមើលវងចាក់គេហៅញ៉ាំបាយសិនចាប់ដើមឲ្យចិនបងនឹងស្រាប់ហើយពេលដែលទទួលខ្ញុំដងដងមកហូបដាក់ចង់បាក់បាទចង់បាក់ຕົកមានទឹកមានស្វាមានអីយើងញ៉ាំចង់បាក់ຕົកតែពេលដែលចាប់ដើមញ៉ាំមិនស្និទ្ធស្នាលគ្នាខ្ញុំចេះចិនតិចដែរបាទយើងធ្លាប់នៅបកនៅសៀមរាបផងដែរនៅសៀមរាបត្រូវចេះច្រើនភាសាតិចដើម្បីទទួលបានភ្ញៀវច្រើនអញ្ចឹងដោយ basic ខ្ញុំធ្លាប់រត់ទៅសៀមរាបតែខ្ញុំធ្លាប់ចេះតែប្រើភាសាចេះតែហៅយ៉ាងអីទៅយើងចេះចិនខ្លះដែរតែពេលខ្ញុំចេះចិនខ្លះដែរអញ្ចឹងចែកគ្នាទៅចាប់ដើមរាប់អាននេះដែររាប់អានក៏នាំទៅមើលហុកចាក់ហុកចាក់គេធំមែនដែរមើលហុកចាក់មកអីហើយខ្ញុំចាប់ដើមមកវិញខ្ញុំសួរគាត់ថាអ្នកឯងលក់តម្លៃយ៉ាងម៉េចមិនគួរឲ្យជឿថាគាត់ឲ្យតម្លៃពិសេសមែនទេតែយើងមិននឹកស្មានថាតម្លៃពិសេសមានតម្លៃប៉ុណ្្នឹងបាទតម្លៃពិសេសមែនទេតែយើងមិនគួរឲ្យជឿហើយគេកំណត់យក5ទូហើយតម្លៃពិសេសខ្ញុំភ្ញាក់មិននឹកស្មានថាមានតម្លៃពិសេសដែលយើងមិននឹកស្មានដល់
5ទូកុងតឺន័រហ្នឹងប្រហែលជាប្រមាណសំប្រាក់ដែរមើលទៅ5ទូកុងតឺន័រប្រហែលជាមួយទូយើងដាក់បាន24គ្រឿង20គ្រឿងប្រហែលជា100គ្រឿងជាងចំណាយពេលហ្នឹងប្រហែលជាប្រមាណទុនពេលហ្នឹងចាប់ដើមទុនពេលច្រើនខ្ញុំមិនសមត្ថភាពទៅមិនរួចបាត់ហើយគាត់និយាយថា5ទូនេះទៅមួយបាត់ហើយបាទអញ្ចឹងខ្ញុំធ្វើមិនខ្មិចបាទបាទខ្ញុំក៏ផ្លាស់ប្ដូរការគិតបើនិយាយគាត់ថាអត់អី5ទូអត់បញ្ហាប៉ុន្តែធ្វើមិនខ្មិចដើម្បីដឹងរបស់ល្អព្រោះខ្ញុំមកទុកចិត្តចឹងហ៎គេថាគេតនីគេអីតនីមិនបើប្រើទៅខូចបាទខ្ញុំមកទុកចិត្តចឹងហ៎ប៉ុន្តែខ្ញុំឃើញអ្នកឯងទទួលបាយរាក់ទាក់ខ្ញុំល្អប្រសើរមែនទែនអញ្ចឹងខ្ញុំអស់ឱកាសអ្នកឯងចេះទៅខ្ញុំកំងមួយធ្វើ sample សិនបើសិនមកមួយធ្វើ sample ទៅប្រើទៅល្អតាមនិយាយចែកគ្នាទៀតគាត់គិតមែនទែនគាត់ថាអត់អីគាត់ទៅអបអានគ្នាអញ្ចឹងគាត់ឲ្យមួយធ្វើ sample គាត់ពេលបានមួយមកដាក់តាំងមកហើយយើងមានកាត់ឡុកយើងចេះតែលក់បាទដែរកំងមួយមកណាយកកំងមួយយក2កំង2យក3ដែរបាទតែជាពេលនោះគឺការដោះដាល់គឺរបៀបនេះហើយខ្ញុំនៅតែបន្តរាប់អានរោងចាក់ដោះរាល់ថ្ងៃហ្នឹងហើយអ្នកដែលគាត់ដឹងប្រវត្តិខ្ញុំហ្នឹងដែលគាត់ដឹងប្រវត្តិជួយក្នុងរបងហ្នឹងគឺយើងនិយាយនៅរឿងហ្នឹងបាទពេលគាត់មកលេងខ្ញុំទៅខ្មែរពេលទៅខ្ញុំទៅជួបគាត់ជាពិសេសពេលកម្មវិធីជួបជុំ dealer រោងចាក់ម្ដងៗគាត់តែនិយាយថា dealer ដែលក្មេងជាងគេគឺខ្ញុំហើយដែលកំងតិចជាងគេដំបូងគាត់គឺខ្ញុំហ្នឹងឯងដែលលក់អណាតិចជាងគេហើយខ្ញុំចេះនិយាយប្រវត្តិហ្នឹងតែវិញខ្ញុំប្រាប់គាត់ពីហ្នឹងពីដើមខ្ញុំអត់លុយអញ្ចឹងមកគាត់ភ្ញាក់អូអញ្ចឹងមកគាត់មើលមកខ្ញុំគាត់ឃើញថាខ្ញុំនិយាយលុយប៉ុន្តែការកំងតិចបាទអញ្ចឹងវាជាឱកាសមួយដែលចាប់ផ្ដើមបន្តរហូតដែលយើងកំងចេះតែកំងតិចម្ដងតិចម្ដងតិចម្ដងរហូតទៅហ្នឹងជាកលឹះដែលខ្ញុំបានធ្វើបាទបាទនេះញ៉ាលោកសិស្សបងប្អូនកំពុងតែតាមដានស្ដាប់ក៏ដូចជាទស្សនានៅកម្មវិធីកឯកដៅហើយប្រធានបទយើងកំពុងតែជជែកគ្នាទៅលើតើគ្រប់គ្រងលុយបែបណាទៅផ្សល់នឹងខ្លាយជាអ្នកមានប៉ុន្តែនៅដំណាក់កាលវគ្គទី1នេះគឺយើងកំពុងតែជជែកអំពីប្រវត្តិរបស់លោកអុកញ៉ាភិរមវិចិត្រាអគ្គនាយកក្រុមហ៊ុនបាទវិចិត្រា Enterprise ហើយយើងចង់នឹងទៀតថាតើលោកកែប្រែវាសនាពីជីវិតជាអ្នករត់ម៉ូតូឌុបបែបណាបានខ្លាយទៅជាអុកញ៉ាដែលបានប្រទានពីព្រះមហាក្សត្រកាលពីពេលថ្មីៗនេះតើមានចំណុចពិសេសកន្លែងណាដែលអាចកែប្រែវាសនានេះបាទបាទតាមពិតមនុស្សយើងវាសនាមនុស្សយើងម្នាក់ម្នាក់គឺស្ថិតលើកណ្ដាប់ដៃយើងយ៉ាងផ្លាស់ប្ដូរបាទប្រសិនបើយើងគិតថាយើងមិនអាចយើងនៅតែមិនអាចចឹងតែបើយើងគិតថាអាចគោះបានរយៈពេលទីអញ្ចឹងសម្រាប់ខ្ញុំនៅពេលដែលខ្ញុំកំពុងតែរត់ម៉ូតូឌុបហ្នឹងខ្ញុំដាក់គោលដៅខ្លួនឯងកំណត់គោលដៅខ្លួនឯងថាតើយើងចង់ទៅណាអញ្ចឹងខ្ញុំកំណត់គោលដៅខ្លួនឯងថាខ្ញុំចង់មានក្រុមអាជីវកម្មផ្ទាល់ខ្លួនខ្ញុំចង់ទទួលបានកិត្តិយសនិងកេរ្តិ៍ឈ្មោះអញ្ចឹងកំឡុងពេលនោះគឺយើងធ្វើការសែបគប់បាទសែបគប់ជាទូទៅមនុស្សយើងជាមសុំភាកនៃមនុស្ស6នាក់ដែលនៅជុំវិញខ្លួនយើងប្រសិនបើយើងចំណាយពេលវេលាសែបគប់ជាមួយមនុស្ស6នាក់នៅជុំវិញខ្លួនយើងរបៀបម៉េចយើងគឺជានោះប្រភេទនោះអញ្ចឹងទីមួយខ្ញុំផ្លាស់ប្ដូរការគិតរបស់ខ្ញុំហើយខ្ញុំព្យាយាមសែពុតជាមួយបុគ្គលដែលគាត់ជាសហគ្រិនដែលគាត់ជាអ្នកដែលគាត់ធ្លាប់បានធ្វើកិច្ចការបានជោគជ័យទៅហើយដោយព្យាយាមទីមួយសែគប់កាលណាកតាសែគប់ធ្វើឲ្យយើងមានការឆ្លងរបៀបនៃការគិតបើសិនជាឧទាហរណ៍ខ្ញុំយើងសែចំណាយពេលវេលាសែគប់អ្នកផឹកស៊ីដែលគាត់ចំណាយពេលវេលាច្រើនឬក៏អ្នកដែលគាត់ហ៊ឺហាដែលគាត់ចំណាយលុយកាក់ច្រើនទៅលើការហ៊ឺហាផ្សេងៗយើងនឹងអាចឆ្លងនៅការចាយរបស់គាត់អញ្ចឹងខ្ញុំផ្លាស់ប្ដូរការសែគប់ទីមួយផ្លាប់ការសែគប់ព្រោះយើងព្យាយាមសែគប់បុគ្គលណាដែលជាគោលដៅរបស់យើងដែលយើងចង់ខ្លាចជាគាត់អញ្ចឹងចាប់មកការសែគប់ទី2បន្តការរៀនសូត្រពីព្រោះកន្លងមកខ្ញុំរៀនអត់ចប់ទី12ទេរៀនប្រឡងធ្លាក់ទី12អញ្ចឹងផ្លាស់ប្ដូរបន្តការរៀនសូត្រការរៀនសូត្រនោះទៀតសោតមិនមែនរៀនសូត្រចំពោះនៅសាលាមានន័យថាខ្ញុំបន្តការរៀនសូត្រខ្ញុំមើលសភៅខ្ញុំទិញសភៅមើលសភៅខ្ញុំរៀនសូត្រពីបុគ្គលជោគជ័យខ្ញុំតែងតែមើលគំរូរបស់គាត់ឲ្យគាត់បានដែរអ្នកគាត់ជោគជ័យគាត់បានដើរជំហានពីមុនមកគាត់ដើរយ៉ាងម៉េចហើយគាត់ពេលដែលខ្ញុំមើលឃើញទៅឃើញថាអ្នកដែលគាត់ដើរក្នុងកតាជោគជ័យពីច្រើនចាប់ដើមជាអាជីវកម្មផ្ទាល់ខ្លួនទៅដូចគេខ្ញុំហៅវិធីសាស្ត្រយ៉ាងណាដើម្បីបង្កើតអាជីវកម្មផ្ទាល់ខ្លួនដូចថ្ងៃនេះបាទមកទល់ពេលនេះលោកមានក្រុមហ៊ុនប្រមាណដែរក្នុងដៃបាទមកទល់ពេលនេះខ្ញុំក្រុមហ៊ុនទី1របស់ខ្ញុំគឺក្រុមហ៊ុន Worldwide ពុតគង់សម្ប្រាក់ពេទ្យថ្មីដែលអគ្គនាយកជាប្រពន្ធរបស់ខ្ញុំផ្ទាល់ដែលគាត់ធ្វើជាអគ្គនាយកដែលយើងធ្វើការផ្គត់ផ្គង់ទៅលើសម្ភារៈពេទ្យថ្មីទាំង25ខេត្តក្រុងនេះហើយយើងមានក្រុមជាងជំនាញហើយនៅផលិតផលពីអឺរ៉ុបពីបណ្ដាប្រទេសអាស៊ីផ្សេងផ្សេងហើយខ្ញុំមានក្រុមហ៊ុនមួយទៀតគឺក្រុមហ៊ុន One World ដឹកជញ្ជូនដែលយើងមានអូហ្វីសនៅកងជើយើងទទួលផ្នែកការដឹកទំនិញហើយថាក្រុមហ៊ុននោះលីងជាមួយនឹងក្រុមហ៊ុនដែលយើងមានទំនិញចិនច្រើនយើងបង្កើតក្រុមដឹកជញ្ជូនដើម្បីសម្រួលការដឹកទំនិញខ្ញុំផងហើយនឹងទទួលទំនិញបងប្អូនខ្មែរយើងដែលគាត់ទៅជាមួយផងដែលគាត់អាចផ្ញើតំណែងរាយតាមរយៈខ្ញុំផងហើយខ្ញុំមានក្រុមហ៊ុនទី3នោះគឺសវណ្ណវិចិត្រមីក្រូហ្វៃណាន់ដែលយើងទទួលទៅលើប្រាក់កម្ចីតកតនឹងការកម្ចីប្រាក់ឥណទានផ្សេងផ្សេងបាទហើយខ្ញុំមានក្រុមហ៊ុន ECC Entrepreneur Realty ដែលយើងធ្វើការទៅលើអចលនទ្រព្យ
ยังมีกำลังจะตรวจแคทเซมเรียบยังเพื่อจะตรวจในบวชยังเพื่อจะตรวจในปริตตึงเราจะได้ใบไอ้เขมีนกรมหุ่นมวยเทียดได้จากกรมหุ่นทมนั่นคือวิจารณ์อินเตอร์ไพรส์แต่ยังเราตระเลจอตรวจให้เราตระเลกาบังวัดใจแรงจะสะเคลื่อนมาเยอะใส่ใส่ไอ้เขมก่อเชียร์ประเทศคลับในจักรกรรมเชียร์ได้จากคลับในจักรกรรมเชียร์คือประมงประมงดอยบรรดาในจักรต่ออ๋อได้ทราบเขมมือเคยทำให้ได้ยังครบทุกประมาณนั้นได้คลับหนึ่งยืมมีสมาชิกประมาณจะปีโดยเนี่ยบางได้ชื่อสมาชิกให้คลับในกองกำเชียดาวตุนจึงมุ่งทางการคู่โกงได้คู่จำนวนอย่างเวียงกำเชียดังจันทร์ไอ้ตอนนี้ดูคู่โกงอย่างบุญจพนเทศแต่ซาติมุ่งเขมีนเบสิกได้ยืมมีนโอฟินเอจันยืมมีนเบสิกเอจันมีกองดังจูนที่ปีตุนเนี่ยน้องในจันทร์ช่างยังประกาศจีกรมอินเตอร์เพรสคลับนี่คือจีกรมการเงินได้ทุกการคู่โกงรวมเวียงได้คู่จำนวนจันทร์ขมายอุติโยธาบอมโอนในปฏิกรรมเชียดเยอะก่อนมีผมดัดแต่ก่อนควาตามต้นกดความผลัดซ้อมไปได้ผลัดกุมนัดก่อนเตยจักรปัจจังยมโยสเจนั้งโยเตยปฏิชันเอาไปถูกการใจแบบนี้โดยเนี่ยวิญญาณจันก็จ้องวิญญาณเราปฏิกรรมเชื้อยังคู่โกงในคู่อ่อยไอ้โดยกระลอกม้อยมือขึ้นท่าเพียบริจมราอันเจี๊ยราอันในขนมบรรดาปฏิชื่อปฏิชันคือกิตายเดือนเมษาคมเมษกรมเมษไอ้เกี่ยงของการช่วยขึ้นเดือนเมษมาโดยฉะนั้นเตยจงเมษไม่จิตาประกาศจะกรมในมวยกรมนี่คือยึดชาติที่เนี่ยยังช่วยใจแบบบัดเสาแตงจุกใจแตงประหลาดใจเนี่ยเจริญยันเจติเนี่ยได้มีตามต้นช่วยได้มีกำนัดได้มีกำนัดโยกำนัดบางไฮได้มีตามต้นได้มีกำลังยังช่วยแค่นี้ในเชือกบรรดาได้ยังช่วยกันออกมาไอ้ประหารตอนนั้นพายจีเนี่ยจำนวนมวยจำนวนก็จองโจได้แต่ไอ้เพียบหลักคันไอ้โจจีคลับนังบ้านเราไปทีนะให้มีหลักคันระเบียบเหมือนเดิมมาเอาคนแมนเทนมาสมพูคลับในกองกำเชือกก็ยังสวากุ้มในรอลเนี่ยจำนวนอ๋อเหมือนเรื่องเอาท่านเนี่ยจำนวนช่วยได้จำนวนทมได้บรรดายังใจจังเชือกใบประเภทบ้านเนี่ยจำนวนประเภททมได้กอดเกี่ยวกับเพศสะครันสะเครียจังกอดยังหลังจับกอดของการช่วยโรคไตกู้คูปโกงจำนวนเนี่ยกอดมีแหลกหนักที่จำนวนสตองดาวแต่เฮ้ยยังมีในจำนวนกอดมีไอกระซ่ามีบัญชีทำเธอเอาเฮ้ยมีระเบียบในการกอดรักยืมกอดแต่การได้ฟันหรือกอดแต่การลุยไปขายก็เต้ยืมพี่ยืมคูปโกงไปลิงที่นี่เนี่ยจำนวนประเภทมวยเทียดคือเนี่ยจำนวนประเภทกอดศึกษาสายยลมีในกอดจ้องกอดจ้องแต่ยังกับช่วยกอดทำไมถึงไม่กอดผลัดไอ้กษาการเงี้ยจีไอ้เจี๊ยบป้อนไปเงี้ยช่วงลังกาวิญญาณใส่ใจไอ้ประเภทมาประเภทนี่คือประเภทศึกษาเรียนสูตรเหมือนนะครับมีเมียนกรรมที่ศึกษาเรียนสูตรเรื่องใจในแต่กอดเนี่ยแต่กอดบานทบือโดยจะหายกอดใจในเนี่ยแต่กอดตุ้ยตุ้ยแต่กอดเติมจับดาวมาชีพกรรมทำไมกอดไอเรียนสูตรไปทางเยอะมากบ่าเอาคนเนี่ยเดี๋ยวจะบอกบานเลือกลางของปีก้าปราชัยดมบงในมุกระบอพนายเจ้าหน้าทรอบดมบงอาจารย์ไม่ท้าให้ที่บานยังเราเคยมูลค่าทางก้าปราชัยในสามมูลค่าไอ้ที่มาอาจจะใช้เหมือนบ้านบอมซอนนั่งให้ยิงโยบอมซอนปราชัยนั่งพลักโดเวอย่างไรได้บ้างบ้าเราเอาแมนเทนยมบ้าเช็ดแมนเทนยมต้องการยิงเยี่ยมปีเอาไว้ได้หวย behind the screen เป็นในทำเพียบโจกใจยังมือประกบเนี่ยยังถือเรียนโซ่ต้องปีเพียบโจกใจต้องเพียบปราชัยหายช่องโจกจัดใจอย่างไรในรอเพียบโจกใจต้องเพียบปราชัยคลาสก็ได้ยังเยี่ยมเรื่องปราชัยยังโจกใจกับสตาร์บาร์ในปัตตานีจะการเปิดบัตรสั้นมายังปีย่อมใจเลยบอมซอนปราชัยถ้าบอมโอนตุสเนกชนได้กำปองได้ตามดาวนี้ก่อนอาทัวกาเชื่อเวียงปีปังกำหอปลาใจเด้อก่อนอาเชื่อเวียงทัวก่อนเชื่อเวียงกำหอนักบ้านจำนวนเปรียวเรียดชาวบ้านสาระบองให้ขู่จูปังหาเนี่ยก่อนอาเชื่อเพลินักบ้านให้ในเปรียดชาวใจเลยบอมสอดจูใจบองโอนก่อนโดยจีเมียนเพลกัดมวยแต่ก่อนใบจำใบนี้ก่อนกัดโยดเพลกัดหมดจังมูลให้ทมบอมพอดทัวชาวปลาใจกาบิชนามปีปอนมวยปีปอนปีชาวบ้านกระมวลรุ่นไหนเนี่ยเพลสอบไปมีเนี่ยบ้านกระมวลรุ่นไหนนี่คือมูลให้แต่บองพอดได้สาตีมวยยังในยุคไวนเปนุจับรามเจนหัวซีตะบงอัตตะจะรักบางยังเรียบจองตอนเถื่อเยี่ยมนุ่มเนี่ยนะฮะจับรามปราดหมดนะเพียบครูนไอปิ๊กแต่ยังจับรามมีนกรมหุ่นครูนไอยังเต้ยังหมดนะเพียบตั้งยังจับรามหมดนะเพียบครูนไอโจลปิ๊กตีปีนุคือจับรามอัตเจคุปกรองลุยบ่าลุยสมานารอมจิตุเต้ลุยสมานารอมนเปนดับมีนลุยก็ละมารอมตุหลังเอาจองติงลานจองโดนี่จองโดนูจองติงเตะจองติงสบายจึงจองดาวพักซีเอ็กเซนเซก็ลุยสมานอารมณ์จังในปีใดจำนวนการตีปีนั่นคือการควบคุมลุยบ้านหล่อแต่เป็นนั่นคือชมลุยโฉลก็ยังดังที่ใจประเดี๋ยวดังที่จัดใจลุยตามพฤติกรรมในการใจลุยมันตอนกำหนดระเบียบในการรอลุยมันตอนกำหนดยังเจริญมีนได้ระเบียบในการใจลุยมันเนาะแต่เป็นแต่ยังใจเขาตรงใจยังเต้ไปชุบไปเนี่ยแต่เป็นนู่นไอ้มวยเทียดคือกำลังเป็นนั่นคือจอมเป็นแต่มีจุดมือบริษัทกำลังพงเดี๋ยวเป็นโอกาสกรมหัวจอนตรอบในชั้นปีปอนปีปีปอนใบนู้มันบานพัดเอาตะเลือกาลุ่ยจอนตรอบหรือสางซองไอ้ที่คือพัดเอาตะเลือกาชูลแบบนู้มีในบอมโอนได้บ่อเต็นนั่งกอดเมากับเถื่อกาชูลเตะในมันต้องบังเงินกองตัวตะปุงโดนเป็นใจใจเงี้ยพัดเอาตะเลือกชูลเตะไอ้กรมลองเป็นโอ้คือมีนจุ่มือซากาลาหม้อเดี๋ยวเพื่อเอา
ខកខានក្នុងការជនបរទេសដែលគាត់ចូលមកធ្វើការនៅក្នុងប្រទេសកម្ពុជានឹងគឺមានការខកខានអញ្ចឹងធ្វើឲ្យជួបបញ្ហាវិបត្តិនឹងផ្សេងផ្សេងគួបផ្សំនឹងនៅក្មេងអតចរិតយើងអត់បានរៀនសូត្រពីលុយយើងអត់បានចេះគ្រប់គ្រងអារម្មណ៍យើងអត់បានរៀបចំផែនការអនុសាសន៍ហោអញ្ចឹងការចាប់ដើមជំនួយដំបូងរបស់ខ្ញុំគឺបរាជ័យគឺដោយសារមូលហេតុចម្បងទាំងខ្ញុំបានបកស្រាយខាងដើមបាទអរគុណអ្នកយ៉ាលោកសិស្សដល់គ្នាកំពុងតាមដានស្ដាប់ក៏ដូចជាទស្សនានៅកម្មវិធីកឯកដៅហើយយើងកំពុងតែជជែកពីទិន្នបត់ពាក់ព័ន្ធទៅនឹងតើគ្រប់គ្រងលុយបែបណាទើបផ្សល់និងខ្លាយជាអ្នកមានហើយមុននេះយើងជជែកពីប្រវត្តិរបស់លោកអុកញ៉ាពីរមជ្ឈដារាដែលក៏បានចែករំលែកទាំងចំណុចប្រាជ័យនិងចំណុចជោគជ័យហើយយើងនឹងសម្រាប់វគ្គទី1នេះបន្តិចទៀតហើយបន្តិចទៀតយើងនឹងជួបគ្នាសាជាថ្មីយើងជជែកចូលស៊ីជម្រៅពាក់ព័ន្ធនឹងប្រធានបទយើងតែម្ដងគឺតើគ្រប់គ្រងលុយបែបណាទើបផ្សល់នឹងខ្លាយជាអ្នកមានអញ្ចឹងយើងសូមសម្រាប់បន្តិចសិនបាទបើវិលមកកាន់កម្មវិធីកឯកដៅហើយកឯកដៅនៅថ្ងៃនេះប្រធានបទពាក់ព័ន្ធទៅនឹងតើគ្រប់គ្រងលុយបែបណាដើម្បីឲ្យសល់នឹងខ្លាយជាអ្នកមានឥឡូវយើងចូលប្រធានបទតែម្ដងហើយបើសិនជាពុកម៉ែបងប្អូនមានជាសំណួរឬក៏មានជាយោបល់ផ្សេងៗនៅតែបន្តចូលរួមបានក្នុងកម្មវិធីរបស់យើងដោយខមមិននៅខាងក្រោមវីដេអូនេះតែម្ដងបាទអញ្ចឹងយើងចូលដល់ប្រធានបទហើយបាទអញ្ចឹងសូមលោកអញ្ញាជួយបញ្យលក៏ដូចជាចែករំលែកបទពិសោធន៍ពីព្រោះថាមិនមែនជាងាយស្រួលក្នុងការគ្រប់គ្រងលុយហើយដើម្បីគ្រប់គ្រងលុយបែបណាដើម្បីឲ្យសល់ឲ្យខ្លាយជាអ្នកមានទៀតមិនមែនធម្មតាហើយដោយសារតែបងបានឆ្លងកាត់នៅបទពិសោធន៍ជាក់ស្ដែងតាំងពីជីវិតតស៊ូជាអ្នករត់ម៉ូតូដូបជាជាងភ្លើងផងបាទហើយតម្រាំខ្លាយជាអុកញ៉ានៅពេលនេះអាចចែករំលែកបទពិសោធន៍វិធីនៃការគ្រប់គ្រងលុយបាទបាទអរមែនទែនបាទតាមពិតលុយគឺស្មើនឹងអារម្មណ៍តែពេលដែលយើងអត់ចេះគ្រប់គ្រងលុយស្មើនឹងអត់ចេះគ្រប់គ្រងអារម្មណ៍ពីព្រោះមនុស្សជាច្រើននៅពេលដែលមានលុយអារម្មណ៍ព្រុសឡើងមកអ្នកខ្លះចាប់ផ្ដើមត្រៀមខ្លួនក្រទុកមុនដែលមិនទាន់មានលុយផងមានន័យថាម៉េចមិនទាន់បើកខែផងអារម្មណ៍នឹងព្រុសឡើងមកបើកខែទៅចាយខ្លះអញ្ចឹងនៅពេលដែលបើកខែមកចាយអស់ហ្មងអញ្ចឹងមានន័យថាការគ្រប់គ្រងអារម្មណ៍របស់គាត់នឹងគឺលុយស្មើនឹងអារម្មណ៍អញ្ចឹងកន្លែងនេះខ្ញុំនឹងធ្វើការចែកចម្លែកពីកលឹះមួយចំនួនតាមពិតខ្ញុំក៏ដូចបងប្អូនដែរឆ្លប់ឆ្លងកាត់ដូចគ្នាពីកំឡុងពេលយុវ័យកំឡុងពេលដែលយើងចាយលុយមានលុយមកយើងចាយយើងមើលឃើញថាអូចាយដើម្បីសំញែងចាយដើម្បីហឺហាផ្សេងផ្សេងបាទហើយចំណុចទី1ខ្ញុំចង់ចែកម្ដងនេះគឺព្យាយាមស្វែងយល់អំពីលុយឲ្យច្បាស់លុយដែលយើងមានទី1ប្រភពចំណូលទី2ជាពាក់គេបើសិនបើយើងក្នុងកំឡុងពេលដែលយើងលើរហងៃនេះបើសិនបើយើងជាយុវ័យតើយើងមានប្រភពចំណូលពីណាមកទី1ទី2តើការចំណាយយើងតើយើងអាចចំណាយប៉ុណ្ណាដែលយើងគិតថាសមរម្យសម្រាប់យើងដែលយើងអាចចំណាយយើងមានផែនការចំណូលហើយមានផែនការចំណាយច្បាស់លាស់អញ្ចឹងប្រភពចំណូលសំខាន់ណានៅពេលដែលយើងចាប់ផ្ដើមត្រូវដឹងខ្លួនយើងថាអូខេខ្ញុំមានប្រភពចំណូលមួយខែ100ដុល្លារ200ដុល្លារប៉ុន្តែខ្ញុំចាប់ពាក់គេឬក៏ខ្ញុំចាប់ផ្ដើមលើយើងនិយាយអំពីអត់ចាប់ពាក់គេទៅតាមពិតខ្ញុំចង់និយាយអំពីអ្នកដែលដកក្រុមសូនក៏យើងអាចរើខ្លួនពីដកក្រុមសូនមកតើយើងដកក្រុមយើងវាងទៅពាក់គេតើយើងគួរធ្វើម៉េចអូខេឥឡូវខ្ញុំនិយាយពីឧទាហរណ៍អ្នកអត់ចាប់ពាក់គេទៅអញ្ចឹងទី1គឺយើងត្រូវស្វែងយល់អំពីលុយដែលយើងមានបាទលុយដែលយើងមានឧទាហរណ៍ខ្ញុំមានលុយមកថាខ្ញុំចូលមួយខែ100ដុល្លារអញ្ចឹង200ដុល្លារអញ្ចឹងយើងត្រូវការស្វែងយល់លុយដែលយើងមានទី2យើងធ្វើការកត់ត្រាលុយដែលយើងបានចាយហើយបានយើងឲ្យធ្វើការកត់ត្រាពីព្រោះការកត់ត្រានេះគឺចាំបាច់ណាស់នៅពេលដែលយើងអត់បានកត់ត្រាយើងចេះតែចាយចាយយើងអត់ដឹងយើងចាយលើអីខ្លះខុសលើអីខ្លះទៅតែនៅពេលដែលយើងបានកត់ត្រាមួយទឹកម្ដងយើងសរុបបញ្ជីមើលអូញ៉ាំកាហ្វេដូចអស់ច្រើនឬក៏យើងទិញអីដែលអត់យកអស់ច្រើនអញ្ចឹងនៅពេលដែលយើងធ្វើការកត់ត្រាវាជាប្រាំងមួយក្នុងការជន់យើងពីព្រោះពេលខ្លះយើងអត់បានដឹងយើងគាត់តែញ៉ាំកាហ្វេអស់ 30% 40% នៃចំណូលរបស់យើងបាត់ណាឬក៏ពេលខ្លះគាត់ថា entertainment ម្ដងការកំសាន្តម្ដងជួបជុំមិត្តភ័ក្ដិវាស៊ីអស់កន្លះខែនៃការប្រឹងធ្វើការរបស់យើងក៏អាចថាបានឬក៏យើង entertain ឬកំសាន្តជ្រុលពេកអញ្ចឹងដូច្នេះកលឹះនៃការធ្វើនោះគឺធ្វើការកត់ត្រានៅចំនួនលុយដែលយើងបានចាយពីព្រោះរាល់ពេលដែលយើងធ្វើការកត់ត្រាចំនួនលុយដែលយើងបានចាយមិនថាខ្ញើម៉ូតូមិនថាអីបន្តិចបន្តួចក៏យើងធ្វើការកត់ត្រាកំឡុងពេលដែលយើងកត់ត្រានោះមួយទឹកយើងធ្វើការសរុបម្ដងនៅពេលដែលយើងធ្វើការសរុបម្ដងយើងមើលឃើញថាតើយើងចាយអីខ្លះត្រូវចាយអីខ្លះមិនត្រូវយើងនឹងមើលឃើញខ្លួនឯងពីព្រោះការគ្រប់គ្រងលុយនេះបើសិនជាយើងឲ្យអ្នកដទៃមកគ្រប់គ្រងឲ្យយើងក៏មិនច្បាស់ដូចយើងគ្រប់គ្រងខ្លួនឯងដែរអញ្ចឹងខ្ញុំសេចក្ដីខ្ជូនជាគំនិតយោបល់ថាអ្វីដែលខ្ញុំបានធ្វើនោះគឺខ្ញុំកត់ត្រាទាំងអស់ពីដំណើចាប់ដើមខ្ញុំកត់ត្រានៅរាល់ការចំណាយផ្សេងៗដែលខ្ញុំបានចាយតាំងពីអាហារតាំងពីការស្លៀកពាក់តាំងពីក្រោយពេលដែលខ្ញុំបានធ្វើការកត់ត្រានៅអ្វីដែលខ្ញុំបានចាយរយៈពេល3ខែខ្ញុំមើលឃើញខ្លួនឯងថាគួររៀបចំផែនការយ៉ាងម៉េចបាទអញ្ចឹងចំណុចទី2នោះគឺយើងមើលថាតើយើងគួររៀបចំផែនការយ៉ាងម៉េចសម្រាប់ខ្លួនយើងឧទាហរណ៍អូយើងទិញកៅអៅច្រើនពេកហ៎អញ្ចឹងបន្ថយការទិញកៅអៅវិញទិញយកយើងរាល់ខែឲ្យតែបើកលុយយើងទិញកៅអៅបើកលុយទិញកៅអៅអញ្ចឹងបន្ថយនឹងការដែលយើងមានកៅអៅទាំងទូនេះ
មកព្រោះរបស់ណាដែលយើងចាំបាច់ពីព្រោះពេលខ្លះយើងអត់បានកត់ត្រាយើងអត់ដឹងថាយើងចាំបាច់ទៅព្រោះអីជួនណារបស់ទាំងទូជួនណាកាហ្វេយើងញ៉ាំកាហ្វេ brand កាហ្វេអីដែលយើងចាយយើងពេលខ្លះយើងអាពេលវេលាដែលញ៉ាំកាហ្វេ brand បើយើងអាចទិញកាហ្វេមកឆុងញ៉ាំនៅអូហ្វីសដែលយើងអាចសម្រាប់អាពេលវេលាចាយលុយនោះជួនណាយើងចេញទៅក្រៅលុយចាយឡើងមួយផ្លេតដែលយើងបានអត់បានកត់ត្រាយើងអត់ដឹងតែយើងកត់ត្រាដឹងអូខ្ញុំក៏ចេញទៅក្រៅមួយផ្លេតក្នុងមួយខែខ្ញុំចាយប៉ុណ្ណេះនេះតែយើងអាចសម្រាប់អាពេលវេលាមកអានសភៅអាពេលម៉ោងដែលសម្រាប់ហ្នឹងញ៉ាំបាយហើយយើងអានទៅទៅនេះក៏ពេលណាគាត់តែយើងអត់ញ៉ាំបាយក្រៅយើងវិចបាយពីផ្ទះមកញ៉ាំនោះយើងអាចទៅសល់លុយប៉ុណ្ណេះនេះតែយើងអាចមើលឃើញទស្សនភាពនៃរ៉ាញ់ធុកយើងច្បាស់មើលឲ្យច្បាស់ដល់ពេលដែលយើងស្គាល់ខ្លួនយើងច្បាស់ហើយទើបយើងតល់ការចាត់ចែងតែយើងគួរចាត់ចែងយ៉ាងម៉េចយើងគួររៀបម៉ូដែលយើងយ៉ាងម៉េចឧទាហរណ៍អញ្ចឹងក៏ឧទាហរណ៍ថាយើងអូខេយើងមើលឃើញរបៀបនៃការចាយតែចំណាយណាខ្លះដែលមិនចាំបាច់ដែលចំណាយហ្នឹងមើលទៅអត់ចាំបាច់សោះតែយើងចេះចាយចាយវាស៊ីលុយយើងច្រើនបាទអញ្ចឹងទៅពេលដែលចំណាយអត់ចាំបាច់ហ្នឹងតែយើងសួរថាយើងគួរបន្តចាយទៀតអត់ឬក៏យើងមិនគួរចាយពីព្រោះថាអាចចំណាយដែលមិនចាំបាច់មួយចំនួនធ្វើយើងទិញចាប់បានមួយឧទាហរណ៍យើងចាយគាត់មួយខែយើងចាយជួបជុំមិត្តភក្តិអស់400ដុល្លារបាត់អីអញ្ចឹងបើយើងបង់ចំនួនផ្ទះមួយផ្ទះមួយខែបង់400ដុល្លារអញ្ចឹងគាត់យើងផ្អាក់ពេលវេលាសម្រាប់អត្រូវចាយលុយហ្នឹងមិនតិចហ្នឹង5ឆ្នាំក្រោយ10ឆ្នាំក្រោយយើងអាចសល់ផ្ទះមួយហើយ5ឆ្នាំក្រោយអាផ្ទះដែលយើងត្រូវបង់400ដុល្លារអូដល់ទិញតម្លៃ40000ចុះអញ្ចឹង10ឆ្នាំក្រោយយើងមិនអាចធានាបានថានៅ40000ទៀតទេវិញ1គុណ2 1គុណ3 1គុណ4លុយបង្កើតលុយបាទហ្នឹងវាអាចវាចង់និយាយថាអាពេលរឿងទូចទូចខ្ញុំចង់និយាយពីរឿងទូចទូចមួយដែលអាចឆ្លាក់ដោវាសនាយើងបានអញ្ចឹងខ្ញុំតែងតែណែនាំឲ្យចាប់ដើមធ្វើការកត់ត្រាហើយធ្វើការបែងចែកនៃការចាយលុយឧទាហរណ៍ថាទិញសម្ភារៈពួកខ្ញុំប្រហែលថាយើងអូយើងទិញសម្ភារៈអញ្ចឹងមួយឆ្នាំទិញ2ដងបានទិញម្ដងយើងទិញច្រើនមកទិញម្ដងយើងទិញ100ដុល្លារ200ដុល្លារទៅតាមរបៀបនៃការប្រើប្រាស់របស់យើងទៅតាមធនធានរ៉ាញ់ធុទៅតាម style model របស់យើងមួយមួយចុះណាបងប្អូនគាត់មួយឆ្នាំគាត់អាចទិញម្ដងអត់ចាំបាច់គាត់មួយឆ្នាំគាត់អាចទិញម្ដងទិញម្ដងគាត់ទិញ500ដុល្លារអញ្ចឹងទៅឬក៏200 300ដុល្លារអញ្ចឹងទៅបាទដូចខ្ញុំខ្ញុំរៀបចំផែនការឧទាហរណ៍របស់យើងនាំកូនទៅផ្សារមួយឆ្នាំខ្ញុំនាំទៅ2ដងក្នុងការទិញកៅអៅទាំង6ខែទិញម្ដងអញ្ចឹងពេល6ខែទិញយើងកំណត់ limit ក្នុងការទិញអញ្ចឹងគាត់អាចពេញបានក្នុងកំឡុងពេលហ្នឹងពីព្រោះពេលថាមនុស្សជាច្រើនដែលអត់បានកំណត់ខ្លួនឯងហ្នឹងគឺទិញហត់ព្រើសំខាន់ទិញហត់ព្រើពេលខ្លះទីទិញអូ discount ទិញមកទុកទាំងទូហត់ព្រើនេះអាខាតបងចំណុចអស់នេះដែលជាការខាតបងអញ្ចឹងខ្ញុំឲ្យធ្វើការរៀបចំផែនការនៃលុយរបស់យើងហ្នឹងគឺយើងមើល model របស់យើងតើយើងគួរញ៉ាំអាហារពេលព្រឹកតម្លៃប៉ុន្មានហើយយើងបន្ថយពីការញ៉ាំអាហារពេលព្រឹកមកញ៉ាំបាយផ្ទះបានទេឬយើងអាចញ៉ាំបាយផ្ទះជាមួយទាញ៉ាំឧទាហរណ៍ញ៉ាំបាយផ្ទះបានទេចឹងផុតយើងកែប្រែពីការញ៉ាំបាយផ្ទះមកញ៉ាំយើងសេវសមនឹងបានទេក្រោយពីយើងចាប់ផ្ដើមរៀបចំមិនពីយើងរៀបចំដឹងថាយើងគួររៀបចំម៉ូដែលលេងយ៉ាងម៉េចហើយកំណត់ផែនការចាយលុយឲ្យបានច្បាស់ពេលដែលយើងកំណត់ផែនការចាយលុយបានច្បាស់ព្យាយាមបន្ថែមចំណូលឧទាហរណ៍ខែនេះចំណូលយើងបាន500ដុល្លារចឹងខែក្រោយធ្វើម៉េចឲ្យ challenge ខែនេះលើស500មួយដុល្លារក៏បាន502ដុល្លារក៏បានគឺជាគោលដៅយើងឲ្យទៅលើហ្នឹងប៉ុន្តែការកំណត់នៃការចាយលុយគឺយើងកំណត់ម៉ូដែលមនុស្សខ្លះគាត់ចេះគាត់រលុយបានច្រើនគាត់ចាយច្រើនគាត់បានកំណត់ limit គាត់មានខែហ្នឹងគាត់បាន300ដុល្លារគាត់ចាយរបៀប300ខែគាត់បាន5000គាត់ចាយរបៀប5000ខែគាត់បាន3550គាត់ចាយរបៀប5500អញ្ចឹងបើសិនយើងសម្រាប់បើយើងកំណត់ limit របស់យើងក្នុងការចាយហើយយើងបន្ថែមចំណូលយើងដាក់ talent របស់យើងប្រកួតប្រជែងខ្លួនឯងថាខែហ្នឹងខ្ញុំត្រូវចំណូលឲ្យបានលើសមុនចំនួនប៉ុណ្ណាក៏ដោយមានតែលើសមុនលើស1ដុល្លារក៏ដោយ2ដុល្លារក៏ដោយគឺយើងត្រូវតែមានផែនការខ្លួនឯងនេះហើយកំណត់នៃការចាយលុយរបស់យើងអញ្ចឹងវាធ្វើយើងចាប់ផ្ដើមមានផែនការនៃការចាយចំណូលបងហើយយើងមានផែនការនៃការចាយអញ្ចឹងផែនការនៃការចាយនេះខ្ញុំចែកចេញជារបៀបនៃការចាយឧទាហរណ៍ថាយើងដក 50% បាទអារ៉ៃនេះជាគណិតទេជាគណិតរបស់ខ្ញុំដែលបងប្អូនទស្សនិកជនអាចបើគិតថាល្អអាចយកទៅប្រើប្រាស់បានខ្ញុំក៏សប្បាយចិត្តដែរមកយើងដក 50% នៅក្នុងការចាយរបស់យើងអញ្ចឹង 50% សម្រាប់ទឹកភ្លើងការស្នាក់នៅអីយ៉ាងទៅផ្សេងផ្សេងទៅបាទ 10% ទៀតសម្រាប់ជួបជុំមិត្តភក្តិទៅយើងឬក៏ប្រហែល100អញ្ចឹងយើងចែកឲ្យដាច់ថាយើងមានកណនីមួយមួយខែយើងចូលមកមួយខែ1000ឧទាហរណ៍អញ្ចឹងអញ្ចឹង 50% សម្រាប់ទឹកភ្លើងកូនរៀនអីចាយក្នុងហ្នឹងអញ្ចឹងទៅហើយយើងព្យាយាមចាយឲ្យក្រុមហ្នឹងដែលយើងកំណត់ limit យើង 10% សម្រាប់កំសាន្តជួបជុំមិត្តភ័ក្តិយើងមិនអាចថារស់នៅក្នុងសង្គមមួយយើងមិនជួបជុំមិត្តភ័ក្តិបានទេប៉ុន្តែយើងមានកញ្ចប់របស់យើងអញ្ចឹងពេលណាយើងអាចសំកញ្ចប់ហ្នឹងឬយូរជួបគ្នាម្ដងយើងចាយកញ្ចប់ហ្នឹងផុតកញ្ចប់ហ្នឹងឥឡូវលើស limit ហ៎អញ្ចឹងកញ្ចប់ហ្នឹងផ្អាកចាយសិនយើងអស់ហើយអស់ខ្ទង់ហើយចឹងមួយខែយើងជួបគ្នាម្ដងពីរដងទៅតាមទុនទៀតចឹង 10% ទៀតយើងអាចសន្សំសម្រាប់អភិវឌ្ឍខ្លួនទៅមានកញ្ចប់ខ្លួនសម្រាប់រៀនសូត្រញ៉ាប់អូយើងទិញសភៅមើលចូលរួមសិក្ខាសាលាចូលរួមស្ដាប់អ្នកជំនាញផ្សេងផ្សេងឬក៏អាចថាដាក់ការទូរស័ព្ទទិញអ៊ីនធឺណិតដើម្បីមើលដូចសុបាយដូចអីមានព័ត៌មានថ្មីថ្មីយើងចឹងឧទាហរណ៍ថាយើង
ដាក់ការទូរស័ព្ទមួយខែបកលុយនឹងដាក់ការទូរស័ព្ទសម្រាប់រៀនសូត្រក្នុងការមើលតាមប្រព័ន្ធផ្សព្វផ្សាយផ្សេងៗមកអញ្ចឹងយើងមានកំសាន្តយើងមានការរៀបចំខ្លួនតាមស្ទាយរបស់យើងកំណត់ផែនការរបស់យើងហើយអាហ្នឹងអត់មានខាងណាអ្នកកំណត់ទេមានតែយើងខ្លួនឯងអ្នកលីមីតខ្លួនឯងថាប៉ុណ្ណឹងសមអត់ទំនងអត់ទទួលយកបានអត់គាត់វាទទួលយកបានហើយយើងនឹងកំណត់តាមផែនការអញ្ចឹងហើយយើងសល់ប្រមាណយើងសំទុកវិនិយោគសំសំទុកវិនិយោគមានន័យថាឧទាហរណ៍ថាឥឡូវខ្ញុំនិយាយថា1000គីឡូបងទេតាមអីគេ1000គេសំបានខ្ញុំនិយាយអ្នកមាន100ចុះ100ឧទាហរណ៍គាត់សំវិនិយោគ20ដុល្លារមួយខែ20ដុល្លារទុកវិនិយោគតែគាត់ធ្វើយុទ្ធសាស្ត្រដដែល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 ទៅថ្ងៃនោះមកអាកញ្ចក់វិនិយោគគាត់នឹងឡើងថ្លៃនឹងមានលុយចាប់ដើមឡើង200ដុល្លារ300ដុល្លារដែលគាត់អាចមានឱកាសក្នុងការស្ដាប់ការវិនិយោគបានហើយកន្លែងនេះមួយផងដែរខ្ញុំចង់បញ្ជាក់ថាមនុស្សយើងកាលណាយើងអត់មានលុយនៅដៃយើងអត់មើលឃើញឱកាសទេមានន័យថាម៉េចមកគេនិយាយងោស៊ីយើងអត់ស្ដាប់ទេពីព្រោះស្ដាប់អត់លុយមកណាចូលស្ដាប់គេនិយាយពីនេះចំណេញយើងដើរចេញប៉ុន្តែនៅពេលដែលយើងមានលុយដៃគេនិយាយឱកាសយើងស្ដាប់តែមើលមានអីទៅនងទេនេះស្ដាប់មានន័យយើងមានលក្ខធៀបនេះកន្លែងនេះដែលខ្ញុំចង់ឲ្យបញ្ជាក់ថានៅពេលដែលយើងចាប់ផ្ដើមចំណាយហើយយើងសន្សំយើងសន្សំបាទយើងនិយាយផែនការនៃការច្បាស់លាស់ក្នុងការសន្សំអញ្ចឹងថ្ងៃក្រោយយើងនឹងមានកញ្ចប់សន្សំយើងចាប់ផ្ដើមមានការគិតគូរយើងនឹងមើលគឺឱកាសជាច្រើនខ្ញុំហ៊ានទឹកបាទហើយយើងនឹងមានឱកាសជាច្រើនបាទសម្រាប់អ្នកដែលមានលទ្ធភាពគាត់បានសន្សំបាននៃខ្លះអញ្ចឹងទៅប៉ុន្តែបើគាត់ប្រាក់ខែត្រឹម200បើគាត់ចែកនៃការហូបចុកប្រចាំថ្ងៃទៅហាក់ដូចជាមិនសូវសល់អីចឹងណាហើយគាត់នឹងជំទាស់ហើយគាត់ថាអេហៅថាញ៉ាំបាយតែ3ពេលនឹងអស់បាត់ទៅហើយរសំមិនកើតអូខេអាហ្នឹងតើតើបងមានយុទ្ធសាស្ត្រណែនាំគាត់យ៉ាងម៉េចដើម្បីសំហើយឬក៏សល់តក់តក់ឬក៏គាត់បកកើតស្អីផ្សេងទៀតពីព្រោះថាស្ដាប់ទៅល្អមួយយ៉ាងប៉ុន្តែបើស្ដាប់មួយបែបទៀតពេលដែលយើងរៀបផែនការច្រើនពេកទៅវាហាក់ដូចជាជីវិតរបស់យើងនឹងរស់នៅក្នុងដែនកំណត់មួយបាទអញ្ចឹងបងអាចជួយចែករំលែកដើម្បីគាត់ឲ្យជ្រះឆ្លាស់តែម្ដងបាទអញ្ចឹងខ្ញុំសូមចែករំលែកទៅបងប្អូនដែលគាត់មានចំណូល200ដុល្លារឬក៏100ដុល្លារ150ដុល្លារចុះតាមពិតយើងសុទ្ធតែអាចសន្សំបានដោយសារមនុស្សយើងជាច្រើនដាក់ផែនការសន្សំលុយប៉ុន្តែចំណាយបានសន្សំហើយអត់ដែរអត់ដែរបានសន្សំទេចំណាយក៏នឹងខែនឹងសន្សំលុយសន្សំសន្សំអ៊ីចាយជ្រុលបាត់អស់លុយបាត់ខែក្រោយអញ្ចឹងពេលគាត់ដាក់ផែនការផែនការផែនការតែបានសន្សំហ្នឹងអញ្ចឹងសន្សំមុនចំណាយបាទសន្សំមុនចំណាយមានន័យថាសន្សំចំនួនជាទម្លាប់មិនមែនថាតើសន្សំ100ដុល្លារហើយសន្សំ2ដុល្លារក៏ដោយ3ដុល្លារក៏ដោយសន្សំមុនចំណាយឬក៏រាល់ពេលមានចំណូលទៅដកសន្សំឧទាហរណ៍ថាឥឡូវមានចំណូល1000លុយខ្មែរដក200ដុល្លារសន្សំដក200លុយខ្មែរសន្សំមានជាទម្លាប់មួយដែលយើងទម្លាប់បាទទម្លាប់នៃការសន្សំសន្សំដើម្បីវិនិយោគមិនមែនសំហើយឃើញទូរស័ព្ទចេញថ្មីទិញចៃលុយទៅញ៉ាំទៀតព្រោះលើដើមអញ្ចឹងមានហេតុសំដើម្បីវិនិយោគឧទាហរណ៍ថាឥឡូវមិនមែនជាចំនួនតែជាទម្លាប់ឧទាហរណ៍ថាមានចំណូលថ្ងៃហ្នឹងគេឲ្យ10000រៀលអញ្ចឹងដក2000រៀលសំខ្ញុំអាចនិយាយបានម្យ៉ាងថាខ្ញុំធ្លាប់ឆ្លងកាត់បទពិសោធន៍តែអត់ក្រលំបាកអញ្ចឹងគួរក្បាលយើងឆ្លាតដល់ពេលដែលយើងរកមួយខែបាន70ដុល្លារយើងនឹងរស់របៀប70ដុល្លារយើងនឹងរស់របៀប70ដុល្លារដល់ពេលដែលយើងរកបានមួយខែ100ដុល្លារ200ដុល្លារយើងរស់របៀប100 200ដុល្លារហើយមនុស្សយើងអត់ដែរមានណាគ្រាន់ទេបងសួរសំណួរថាតើមាន200កំថាតើមាន200តើមាន2000គាត់ថាគាត់មិនគ្រាន់ណាមិនគ្រាន់ទេពីព្រោះរបៀបនៃការដែលគាត់រស់នៅគាត់អត់បានកំណត់គោលដៅនៃការចាយគាត់ច្បាស់គាត់នៅអត់គ្រាន់ទេមានន័យថាតើពេលដែលយើងមានមួយខែ70ដុល្លារយើងទិញអាវក្រុមឆាត់អីនៅ10000អីទៅពាក់អីទៅតនុយអ៊ុតអីចឹងទៅដល់ពេលដែលយើងមានលុយស្រាប់700ដុល្លារអាវមួយ50អីបានចូលគេចុះស្បែកជើងគេចងដៃការគេទៅ50រៀលឯងបានសំiPhone ទៅអសរីក្រោយបានសំមានន័យថាយើងអត់បានរៀបចំផែនការហើយយើងគិតថាខ្ញុំលុយខ្ញុំតិចខ្ញុំអត់ទាន់បានតាមអីគេលុយច្រើនគេសំបានតាមពិតជាទម្លាប់នៃការសំខ្ញុំស្បឆ្លងកាត់បបសោរបស់ហ្នឹងនៅពេលដែលយើងមានទម្លាប់នៃការសំខួរក្បាលយើងប្រាប់ពេលដែលយើងដកហើយខួរក្បាលប្រាប់យើងទៅរស់របៀបម៉េចយើងចាយវាមិនមានន័យថាឧទាហរណ៍ថាដូចយើងពីមុនមួយខែខ្ញុំគិតថាបងប្រហែលជាស្បឆ្លងកាត់បបសោរខែមួយខែ100មួយខែអីហ្នឹងយើងអាចចាយតាមរបៀប100បបឲ្យយើងញ៉ាំរបៀប100ដុល្លារការជួបជុំគ្នាយើងជួបជុំរបៀបប្រាក់ខែ100តែនៅពេលដែលបងឡើងដល់ដំណាក់កាលមួយដែលរបៀបច្រើនការជួបជុំនេះច្រើនអញ្ចឹងមានន័យថាយើងរស់នៅដោយសេរីភាពពេកដែលអត់បានរៀបចំផែនការសម្រាប់អនាគតរបស់យើងអញ្ចឹងយើងត្រូវតែរៀបចំផែនការអនាគតរបស់យើងហើយយើងនឹងចេះរស់តាមសម័យតាមរបៀបលុយដែលយើងមានអានេះគឺជាគោលការណ៍ភាពជាអ្នកមានដែលយើងត្រូវតែធ្វើដាច់ខាតគឺត្រូវតែកំណត់ការសម័យរបស់យើងតែយើងគួរសម័យប៉ុណ្ណាយើងគួរតែយើងត្រូវដឹងស្ថានភាពបរិញ្ញភពរបស់យើងយើងមិនអាចសម័យតាមគេបានគេអុកញ៉ាគេសម័យយកញ៉ាយើងសម័យតាមគេរហូត2ខែសម័យតាមគេមួយថ្ងៃចូលខ្យល់ខ្យល់គោប្រហែលជាប្រិមត្តមួយចំនួនគាត់នៅតែចង់សួរទៀតទេថាតែ
miền miền đến mũi kề này dễ to to này trà này cái thà trong chục chơi trong so lối cứ nghe xui rồi sau từ từ đây nâng mũi chậm nái ở tự chân chậm nồi và ta thiết bất phước bàn nâng ta bong vô dùng mất hay trong chậm rẻ cốt cái thay em tiêu điều mình đại cái phong ta nâng chậm nái tích ở chân chậm nái tích chân chậm nồi bà đôi khi ông ta chậm hiệp bom ôn khẳng đau những việc từ đây nữa khẳng đau nó miền ra dương từ từ cả cốt ra dương từ cả cốt ra thâm bất dương trai ăn phải giàu chở nè bong ai bị phe bây giờ cốt ra là với những mưa luôn là mấy dương trai ăn phải giàu chở đôi dương đừng bị phe luôn với những khi nào thâm bất dương trai ăn phải giàu ăn ca chậm nãy lúc mình phải to chậm nãy đối với tôi mới chậm nãy pê luôn chẳng hạn dương chậm nãy pê ăn thử mà nu dương chậm nãy pê ăn cho mà vậy để dương là miền phía bên chậm đã nói dương cá chậm nãy lúc mình nhưng mình phải đau từ lưỡi thay chậm nãy rồi lui không bay pê về lia không bay chậm nãy pê về lia để dương thử chậm nãy thôi dương thử chậm nãy coi mà ngay qua nghĩ giờ ăn ban ấy dương chậm nãy pê về am thử dương chậm nãy pê về lia cho luôn thì tha sao là dương chậm nãy pê về lia ná đây thì miền phải giàu cứ thôi dương chậm nãy pê về lia mà ngay nó nghe tính á dương chậm nãy pê về lia chụp chung dương ai chạy ha sắp là cái dương chậm nãy pê về lia mà nơi tia mà hiệp trong cái ca nghe tia dương sâu xa ha sắp là lá dương sau pê về lia điện dương sau dương chậm nãy pê lá dương sau lùi điện chắc xong bộ một bên miền ha chậm nãy thì chương chậm nấu chậm nãy thì chương chậm nấu lắm về thử thôi mà đã cả na chậm nãy thì chương chậm nấu bao nhiêu sao mà ta nhưng ao thứ đây pi tiết miền ha chậm nãy chai trên chỉ pi đại dương thử chai hãy kể bị nắng dương thử bị giảm chậm nãy bằng cao chậm nấu là chậm nãy bằng cao chậm này ta ở đây thì dương hiệp chai dương xuôi ra chai đứng chợ cao chậm nấu lót bờ cao chậm nấu phẳng chai tiết u nói dương chai một đô la với cả pi đô la chấm dương phẳng chai tái biết ta bị chậm nãy âm dương cao chậm nấu chai nó thua dương khâu cho có phép thua dương chư thua dương ớt sờ mái ta po kê vua ta po kê mua sực đây thay thâu bao dương ta po ca rom an xem dương đây dương cua chài ạ vẫn như phi xây được pi giang này không áo cứ chậm nay bằng ca chậm nấu là chậm nay bằng ca chậm nay chậm nay bằng ca chậm nấu cứ chia chậm nay và phết mệt là bằng dương xu hơn dương thà ta dương chài nó bàn này một mình lấy nay bằng ca chậm nấu mà nén to tận lối mình nói vô dương chài nó bàn này một mình chậm nay đừng mà ở đây dương chài luôn tinh sụp hơi mà tinh sụp hơi một ba lên đó an bàn mình vừa nói dương chài tinh xe mà đốp nó nhắm tới thành chữ ba ủi thôi chẳng ủi thôi nó chậm nay bị khai chậm nấu được cái dây tinh xe mà đốp vô chun bó xe tập miên ca nghe là oi mùi màu với nó về nước đi ở với thì dân trai nó thiệt nó hai chậm nay bằng cao chậm nấu lên còn mình men tao ta mập lây ra ô tổ chai bàn lưỡi mình lên chai tới biết ban kia thì vô màu với cô thấy dân trai chia dương hai mật phe na đại quan chia sẻ cần dân tới dân hai nhâm cà phê dân tới dân chậm nay đấy và tới dân tôi chậm nay đừng dân bằng cao mua bò rosi dân chỉ đàn trầm từ những chỗ đó lại hành đi pin lên chai cao chậm nay chậm nay bằng cao chậm nay mình lên dân chai pin lìa tới quan dân chưa quan mà nhâm ấy quan phe mà cả bạch máu pin cả bạch máu thôi dân phát đô cũng được mà dân chậm nay pin lìa mưa cam thi sập bài dân tới nó bây giờ ai đi thay thay anh ấy chậm nay coi chậm nay bằng cao chậm nay này ai biết thấy chưa anh chậm nay nó mưa thiết thay mưa ấy dân tới rõm như tam phía thay của tôi mưa hưởng chậm nay là pìu lìa là thử chậm nay từ lưu chậm nay đang là dương ai mưa từ lưu cà sai na mũi là dương miên chậm nay này hai chậm nay bằng cao chậm nay dương nó bắt đầu từ lưu chậm nay bằng cao chậm nay bằng cao chậm nay nhóm tay là ông tinh pi giang bà con sơn nhóm ông tinh pi giang chậm nay bằng cao chậm nối chậm nay bằng cao chậm nay chậm nay bằng cao chậm nối chậm nay sầm nối mũi tiết và hai chị pray một bờ dương hai chị quạt ngó quạt chọn đằng mền tên hai bờ sân chia ôi từ họ bóng miên lưới buôn rơi đờ lá bạc ca lôi bạc ca là hốt mà đó khai chị ốc nhà sắp ngày ta pê pa chập bón bên mình sọp lên than là phê chập nón bón này pa chập bón đừng ai research ấy thưa mấy rồi có ca sai chơi thưa mấy lấy bờ miên buôn nổi được là đôi khi nè ưu được nhóm đó nè mẹ bón đó chỉ còn đất mạch nằm bề nhóm nó vô buôn rồi được là nó lôi bạc ca lôi bàn mà chỉ ca bất ở con bón chẳng biết kia xua nhóm chúng nuôi thằng trơn nhạc là ta nhóm miên buôn nổi được là ta nhung cua chậm nay mấy chậm bờ tranh lôi ban lôi chờ nè các thằng nhung miền đọc bơn nó la mấy thuế đấy miền người comment mò cũ nhung so lôi đọc bơn cũ thương mấy ao nhung họ si ấy ao bò đúng họ si ấy chậm nay lôi các thằng nhung ọt lôi so họ si mấy chỗ là cũ nữa chẳng ngờ trong sông bộ mà khỏi tích miền tha cầm nết tục chạy lấy muối chậm nuôi tụi cục bạc cò chẳng lối chừa mùi lõ đồng ca đại dương miền lối chừa mùi lõ phần đá dương thử chậm nay thì lôi luôn ai dần vị thì dục lôi luôn ai dần anh vậy bạn tham bao dương ắt che mình bằng hồ si ấy tương chậm nãy lui chậm nãy được luôn ấy dần chậm nãy được luôn invest được luôn này ao chậm nãy luôn ấy dần miền tây ha u đó ta lấy dương chậm nãy được luôn này dương thở mưa ok chẳng nhung bọn vinh chậm nuối cứ chỉ cả đọc sai pành ha do cả chậm nãy dương trong thôi chậm nuối môi ở đi chậm rán to là dương tháp pành ha đấy dương ai đo bàn rồi bởi dương ai đo sai pành ha bán chậm nuối là cả là màu dương thở mưa pành ha khơi u đó ta lấy u đó ta sợ bại chưa
គាត់បញ្ហាគាត់គាត់ចង់ឲ្យគេសុបាយគាត់មើលឃើញមនុស្សឬអត់មានពេលវេលាសុបាយអត់មានពេលវេលាសុបាយអញ្ចឹងអាចសុបាយតាមអនឡាញបានតាមរយៈមើលមេឌៀអញ្ចឹងយើងដោះស្រាយបញ្ហាដោះស្រាយបញ្ហាគឺទទួលប្រាក់ចំណូលដល់ក៏យើងឃើញគេមានបញ្ហាអីមួយបញ្ហាមួយបញ្ហាកណន័យចុះបើយើងអាចដោះស្រាយបញ្ហាកណន័យនឹងឲ្យគេបានយើងនឹងបង្កើតចំណូលយើងនិយាយមានចំណូលអញ្ចឹងចំនួនគឺជាការដោះស្រាយបញ្ហាឲ្យយកប្រាក់ចំណូលអញ្ចឹងយើងគិតបន្តិចអាហ្នឹងមួយសិនចំនួនគឺជាការដោះស្រាយបញ្ហាយកប្រាក់ចំណូលទីពីរមើលសមត្ថភាពរបស់យើងតែយើងអាចដោះស្រាយបញ្ហាបាននឹងបញ្ហាកាន់តែធំចំនួនកាន់តែរីកចម្រើនមានន័យថាយើងអាចដោះស្រាយបានកាន់តែខ្លាំងទៅចំនួនបានរីកចម្រើនបានតែខ្លាំងហើយមួយទៀតយើងមើលធនធានរបស់យើងថាធនធានរបស់យើងហ្នឹងគ្រប់គ្រាន់ទេចូលយកអត់មានអាហ្នឹងទេធ្វើការសិក្សារៀនសូត្រស្វែងយល់វិនិយោគខ្លួនឯងកុំតថាវិនិយោគលុយវិនិយោគខ្លួនឯងសិនមានលុយកុំតថាទុកសិនវិនិយោគខ្លួនឯងបើយើងចង់រកស៊ីតាក់ទងក្នុងវិស័យ entertainment វិស័យថតរូបវិស័យផ្សេងផ្សេងវិនិយោគខ្លួនឯងទៅចូលរួមជាមួយគេសិនបាទដើម្បីទៅមើលថាតើអាជីវកម្មយើងចង់ធ្វើទៅការលុយប្រមាណហើយអាជីវកម្មវាឆ្លើយតបទៅអ្វីយើងចង់បានអត់យើងមើលអត់ឃើញមានលុយប្រមាណក៏អត់សល់ដែរមានមួយលានក៏យើងទៅអត់រួចដែរប៉ុន្តែបើយើងមើលឃើញសិនលុយមកតាមក្រោយខ្ញុំតែងតែឲ្យបងទៅមើលថារបស់ថាយើងចង់រកស៊ីតាក់ទងនឹងវិស័យថតរូបវិស័យមេឌៀអញ្ចឹងយើងមកមើលគេដាក់ភ្លើងប្រមាណអីប្រមាណមករៀនសូត្រមកយក idea សិននៅពេលដែលយើងមានគំនិតលុយនឹងចាប់ដាក់មកតាមក្រោយយើងចាប់ដាក់ដឹងថាត្រូវធ្វើម៉េចយើងនឹងមិនក្នុងការបង្កើតលុយអញ្ចឹងខ្ញុំឲ្យយោបល់ថាវិនិយោគខ្លួនឯងកុំតថាវិនិយោគលើលុយអញ្ចឹងវិនិយោគខ្លួនឯងទៅលើចំណេះដឹងវិនិយោគខ្លួនឯងមកពីយើងនិយាយទៅមកនិយាយស្រួលស្ដាប់បើយើងអត់ដឹងដៅស៊ីអីមានលុយប្រមាណក៏ដោយយើងអត់ដឹងរកស៊ីអីអញ្ចឹងយើងវិនិយោគខ្លួនឯងទៅរកទៅបើចង់រកស៊ីលក់កាទៀវអញ្ចឹងវិនិយោគខ្លួនឯងទៅកន្លែងកាទៀវហ្នឹងណាចាយលុយទៅហូបកាទៀវគេទៅសុំគេជួយលាងចានសុំគេជួយដើម្បីយើងវិនិយោគខ្លួនឯងដឹងហើយចាប់យើងនិយាយក្នុងផែនការក្រោយបានពួកអាជីវកម្មទាំងអស់មិនមែនត្រូវការលុយទាំងអស់ប៉ុន្តែដើមទុនដែលត្រូវការខ្លាំងបំផុតគឺគំនិតហើយខ្ញុំសូមឲ្យយោបល់តិចពីឱកាសនេះខ្ញុំឲ្យយោបល់ថាមុននឹងចាប់ដើមអាជីវកម្មតាំងពីមនុស្សមានដើមទុនធំហ่ะចាយវិលុយខ្ញុំឆ្លងកាត់ផ្ទាល់ហ่ะទុនមានមិននៅពេលដែលយើងចាប់ដើមមុននឹងចាប់ដើមអាជីវកម្មអីយើងរាប់អានមនុស្សដែលនៅក្នុងយើងរាប់អានហ្នឹងគឺយើងចែកគាត់ជាស្តុកអ្នកណាមនុស្សណាខ្លះដែលអាចផ្ដល់ជាគំនិតណាខ្លះគាត់មានលុយឲ្យយើងតែយើងត្រូវការគំនិតគាត់ឲ្យគំនិតមកយើងហ៎ភាសាឲ្យគំនិតអូខេអញ្ចឹងយើងកត់ទុកអូខេអូ4អ្នកគាត់អត់មានលុយដែរគំនិតចង់ឆ្ងល់ស្រួលគាត់គាត់ឲ្យគំនិតអ្នកណាខ្លះអាចជួយជាលុយណាបងប្អូននេះមកចំនួនគាត់អត់មានគំនិតទេតែបើអាជីវកម្មល្អយើងច្បាស់គេដាក់លុយឲ្យយើងគេអាចមានលុយឲ្យយើងយើងអាចហ៊ានខ្ចីគេបានដោយសារយើងច្បាស់យើងមានផែនការច្បាស់លាស់ទីបីយើងមានអ្នកណាខ្លះអាចជួយ support ជាកម្លាំងទាំងខ្ញុំឲ្យចែកមនុស្សជាស្តុកសម្រាប់ខ្ញុំមុននឹងចាប់ដល់អាជីវកម្មយើងមើលមនុស្សជាស្តុកមានប្រភេទណាដែលគាត់អាចជួយជាគំនិតអ្នកណាខ្លះគាត់អាចជួយជារាជខោអ្នកណាខ្លះអាចជួយជាកម្លាំងផ្សេងផ្សេងអានេះគឺជាការមុនចាប់ដើមជាកម្មយើងឧទាហរណ៍ថាចង់បើកហាងកាទៀវចុះយើងប្រាំខ្ញុំចង់បើកហាងកាទៀវបើយើងអត់ច្បាស់នឹងជំនួយនឹងផងដើមទុនមានមីណាមកទៅដើមទុននឹងយកអត់ច្បាស់តែបើយើងច្បាស់ហើយយើងនឹងហ៊ានចូលក្នុងវិស័យជំនួយអញ្ចឹងការវិនិយោគដំបូងបំផុតគឺវិនិយោគលើខ្លួនឯងហើយបើអត់ទេខ្ញុំជួយឲ្យបងថាយើងស្រឡាញ់អីយើងទៅមើលអាការងារនឹងសិនទៅយើងវិនិយោគលើការងារនឹងសិនទៅយើងស្វែងយល់ការងារឲ្យច្បាស់លុយនឹងមកតាមក្រោយបាទអញ្ចឹងមានន័យថាតលតែមានបទពិសោធន៍ទៅលើផ្នែកហ្នឹងឬក៏យ៉ាងម៉េចឬក៏ចង់រស់ស៊ីតលតែស្វែងយល់ចំណេះដឹងសិនឬក៏យើងសិក្សាទៅលើតមានគ្រប់គ្រាន់តែម្ដងបានអាចរស់ស៊ីបានឬក៏យ៉ាងម៉េចបាទតាមពិតទ្រឹស្ដីខ្ញុំតែងតែនិយាយថាកុំចាំមានសពបែបសពយ៉ាងឬធ្វើរឿងយ៉ាងមិនថាទៅយើងចេះទាំងអស់តិចតាប៉ុន្តែទី1បើសិនបើធ្វើអាជីវកម្មដូចខ្ញុំអ្នកធ្លាប់ធ្វើផ្ទាល់ហ្នឹងសម្រាប់ខ្ញុំទីមួយបដោតលើទីផ្សារបដោតលើអ្នកទិញនិយាយស្រួលដល់បដោតលើអ្នកទិញមានអ្នកទិញអត់អូមកថាឥឡូវយើងបដោតទៅលើទិញអូបើសិនបើយើងយកស្បែកជើងមកលក់ឬក៏យើងចិត្តថ្ងៃអុំទូកហ្នឹងបើសិនបើយើងយកអាស្ប្រាយមកបាញ់ហ្នឹងមានអ្នកទិញអត់ឬក៏យើងយកផលិតផលណាមកមានអ្នកទិញអត់ព្រោះថាចិត្តថ្ងៃចូលឆ្នាំចិនចុះចិត្តថ្ងៃចូលចិនយើងមើលឃើញណាអូគេដុតផ្សែនដុតអីយ៉ាងទៅចុះបើយើងមានកដាស់ហ្នឹងមានអ្នកទិញអត់អូមានអ្នកទិញទី2ទៅរកមើលអ្នកដែលគាត់អាចគ្រប់គ្រងយើងបានអ្នកណាខ្លះដែលអាចគ្រប់គ្រងឲ្យយើងបានឧទាហរណ៍ថាយើងទៅក្រៅប្រទេសរោងពុំណាអាចគ្រប់គ្រងយើងបានអញ្ចឹងគាត់មានអ្នកទិញទៅយើងរមអ្នកលក់ទៅយើងរមអ្នកទិញរមស្ទួរខ្លួនយើងតែយើងត្រូវការអីខ្លះតែយើងអាចគ្រប់គ្រងរិះបានទេតែយើងត្រូវការបុគ្គលិកប្រមាណអ្នកយើងត្រូវការម៉ូតូដឹកអីគេទេឬក៏យើងជួលតុកតុកដឹកអីគេបានឬក៏យើងជួលផាសអាប់ដឹកអីគេបានកំឡុងពេលហ្នឹងយើងត្រូវការដើមប្រមាណអញ្ចឹងខ្ញុំឲ្យយល់បល់ថាមិនចាំបាច់ទៅចេះខ្ទេចចេះខ្ទីទេប៉ុន្តែយើងត្រូវដឹងរឿង3យ៉ាងធំធំទី1កត្តាទីផ្សារយើងយកមកមានអ្នកទិញអត់មានអ្នកចាំទិញអត់មនុស្សជាច្រើនក៏អត់បានបដោលលើបដោលលើយកតំណែងមកសិនហើយរកទីផ្សារហើយខ្ញុំឲ្យយោបល់ខុសគេបន្តិចដោយសារខ្ញុំបាត់វិសោធខ្ញុំធ្លាប់បានធ្វើខ្ញុំឲ្យបោះរោទីផ្សារហើយចាំទៅរមើលអ្នកពុតគង់មានតែយើងរមើលអ្នកទិញហើយបើថាបងខ្ញុំយកកៅនេះមកបងទិញហ៎អត់តែមានខ្ញុំទិញប៉ណ្ណេះប៉ណ្ណេះ
cứ như đồ mình luôn bao mày ảnh bật cao đi mùi ba đấy mùi má này má hay dùng nhiều bực luôn này đào mà má nó bị pin nhiều máu thì ao dùng bật mà rối luôn bạn bóng chẳng như luôn má ai chẳng đánh dương đồ mực luôn dương chẳng trước cho ba người ta bây giờ thì mỗi người ta thi sáng thì pi người ta này phục công thì bây người ta luôn dương xuống luôn như thái dương mình sẽ mặt việc của quán nông ca phương ca ta ca những thời ca ít mặt bây giờ chẳng kết người ta bây giờ này thông thông dần vui giờ ca phết khom ao giờ bao thái dương mình ai chênh hồ si tân ngưỡng ngất ba này mình này tân ngưỡng ngất ọt đằng ấy do tới đằng khác đây tôi mò phun môi tân ngưỡng ngất dương mình ai tự bán này phần tái dương tới dương con mình ai miên phết sọc bẹp sọc giang là ổn cho đây mình chăm miên sọc bẹp giang này mà dương kia chắp đam chụp nuôi mà liên đồ lá kia mình miên mà liên này kia chắp đam vì mơn mơn kia chắp đam chụp nuôi bọt bọt lá chắp đam bị buồn hồi đồ lá lang tử chẳng mình này thành chẳng mình này chắp đam chắp đuôi phần tái đu đấy kết trưởng bay giang thông thông bà tạm bắt tới miền sầm núi tràn mình tên này xa tại phía bên lề dương kia đò tìm mình chọc đá hay admin bình mật dương cọt xu thế chứ người kim xu sầm núi bà hai mình tích cho xa tại bon lại nâng co ba bọc bị sao tràn từ lề bị say chụp nuôi hay thòng ná đi bon vậy chứ nè miền lưới cứ miền cụm nết rồi co miền khơi nhọc cắt tràn nữa nè trong trái mình lấy cụm nết ở cắt nâng tích ao cho đò dụ vậy bò dương chúng cá quạt cặp bông tham miên tuân khai hay được lược lại mình tham miên buồn rồi chẳng nghe này và chúng ta quạt tha tiệp xa rosi lại nâng kia cặp bông tại tây ca ấy cặp bông khoa ấy đầm ra ca tiệp xa nâng đầm bơi quạt cài lô quạt bạc hàm thì tới quạt kịch gần như tới sắc xa bây giờ nói bông mình nhé này và do trong tâm trong sông mở chạy mình lại thích vì tới dương cua mưa chẳng bệnh chẳng cua ở đây là dương ai thua chi và cả màn thì mỗi cứ dương mưa từ lừa pành hà ta bánh hái đại cổ phong cả làng chơi vì phố bây giờ ai đó sai bánh hà bán cứ dưỡng được miệng các loại trên đại miền miệng các loại trên đại chấm núi ủi đó ta kỳ song te cho ủi đó là nhưng mà ủi đó chấm núi chạy ra nhưng mà song te cho chắc hay bản dương song te hàng láng mà bởi dương mưa khinh bánh hà tham mà nuôi chỉ chớn đại cọ miền lập phép từ tinh chất thông thông đi quan là tinh chất mà là về anh tôi về quạt ca hái quạt trong miền cam sệt luôn ấy chẳng bánh hà mà quạt quạt trong miền tẹt luôn ấy hai tay hồi ấy nó quạt miền bánh hà mà quạt tiếp tẹt hai quạt tít chứng những đó sẽ còn mấy nhưng ai còn bong hầm luôn thế ai còn hầm luôn ta mẹ hai có thế mình đó sẽ bao nhiêu ui trời ơi kiếm cái pass up cho kiếm cái pass up bóc cứ kiếm mưa kinh bao nhiêu ha bao nhiêu cái nào thôi mà sao bà lai là mõ bà hư tục tục đăng chi về chi thôi bà to thay cái kia về tham liên tụm nó to tệ như là sa ca vậy thay cho làm cho ba từ đó mình ca to tệ như chút bao nhiêu cao lắm khăn mình lên thua anh này là con chi tục tục con phải giặt con thử xua từ lại xua ấy môn như vậy chứng mẹ dạ cấn con nó khơi này bao nhiêu nó ca láng cua đó hiểu mày chứ mà quan miên cam mình thi mua để thuê này ắt chưa có bá lên bảy chưa có bá to lại giờ nên làm tới cho tới từ lại cất lại sẹt hay từ lại miên bảy miên xong đai này còn cuối chết kia mà đào tiền đánh quất đó sẽ bảy hà đi bán chi phí cam có thể làm đầu thì họ tài chi phí cam mua mua để tiện tốn chắc nhưng trong đào từ lớn bảy hà để có bông cả miên lại và ưu đãi kết khúc chùm nuôi những con này cái thứ cứ chơi to bằng bảy hà ưu đãi sai từ nia kia muốn cho hết mấy cái bao từ nia kia bảy hà cái mơ cái năm mà nuôi miên lôi giáp bạo lại tốt lại chúng khi cô bật cao còn lại mũi đầu bên một đứa đặt lôi đặt ấy trôi lên từ khi xuống đó sẽ bánh hang này lên bánh ha rồi tất cả phe nhóm nhóm tụt anh trọng độ ngày nào độ ngày nắng còn phía là con tụt hái anh nhóm u thì họ lấy kia cầm nết muối phía là tụt hái chắc đam cất tiếng cho tất cả độ lôi độ mày không lại vô tập thư mà cả ba lên trần nam lại trong mà độ ngày nhóm thứ cá mà độ cho nhưng mà lấy tập thư cho bực ngày thứ cá thì mày chính vì cất tiếng là họ bánh hang cả làm gì chứ vô cát ấy thì âm muối chứ ai miền là cát muối này thì miền mà xin này chơi tất ban lôi còn ngày sai là tận dụng làng miền ca này độ bàn liềm chính cái đó sẽ bay hà luôn đó nè để quất đó sẽ nói vậy lớn nè anh bảy phải ca nó miền thua sắm mới bán á mà là cái ôi lấy cái chơi cho nông tre này anh bảy cho đó lại nông bạn chào đinh chào phong như nhảy cái nó thua sắm mới miền internet chơi với những cái đó sẽ bay hà chứ ngay khỏi nó miền bay hà thì đó sẽ biết anh cái này chạy lưới lên chạy tam nó này còn scan ca đó cái nó thua sắm mới scan nó chạy lưới tu tuận này tam nó bảy bạn cái nó thua sắm bên là thị trấn mà chỉ muốn cái ca nó thua sắm mới tới bạch cam lấy chi tạ xí scan nam năng ấy tam năng chứng minh ha chế độ sẽ bành hàm lúc khi bật bật gas mấy ốc cá chùm nuôi